បងអើ អាណាគ្រឿងនេះបាទ។ មើលមើលនឹងស៊ីនអត់? អូយស៊ីនស៊ីនបងបងអើយមកយើ ធានាធានា បាទកញ្ចៅបាទមកកន្លោតកន្លោតធានាឲ្យបងបាទបើថាធ្វើកញ្ចៅយកឡានទៅវិញបាទសងមួយគុណ10បង។ ស្តុកថ្មីទេបង? ស្តុកថ្មីបងស្អាតមែនតើបងមកគ្រឿងនេះអត់ឲ្យទៅចិត្តទេ។ហើយ Highlander បាទខាងបងមិនមែនតែមានតែមួយគ្រឿងទេបង20គ្រឿងជាងចូល30គ្រឿងទេបងណាបាទសុទ្ធតែ Highlander សុទ្ធតែម្ដងបាទសូម្បីតែបាទក្លៀងមួយនេះក៏មាន Highlander ដែរបងណាបាទសុទ្ធតែ Highlander បាទមកថ្មីថ្មីតែម្ដងបាទសម្រាប់បាទមួយគ្រឿងនេះដែរបាទឆ្នាំបាទ0បាទ5មកណាបាទ 07 ហេ0ជាងមកជាង05 អូខោហើយ អីជាង05មកបងបាទជាងមិន05ប៉ុន្តែមើលឆ្នាំហ្នឹងបងនេះវាអាចនឹងឡើងមកជាងបងណាបាទអូ02បងបាទ02ឡើងជាង05ហើយបងណាបាទអែមតែម្ដងជាមួយនឹងស្លាកលេខវែងបងបាទស្លាកលេខបាទ 2AD បងណាបាទ9253បាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់បាទរឡានតម្លៃបាទតម្លៃល្អណាបងប្អូនបាទតម្លៃល្អហើយឡើងជាងបាទមុខក្រោយ05ហើយអាចធ្វើការមកមើលមកគ្រឿងនេះបានអត់ទៅចិត្តទេបងអើយបាទថ្មីខ្ចីញ៉ាញ់តែម្ដង។ ហើយឆែកអស់នៅបងមិនឆែកអស់នៅ? នៅបងនៅនៅគ្រឿងក្រោមគ្រឿងក្រោយទៀតបងខ្ញុំឆែកមើលមិញមកឯងមកឥឡូវបាទមើលបន្ថែមទៀតហ្មងបងណាបាទនេះបងកន្លោះកលៀតណាដើម្បីនាំឲ្យខ្ញុំមើលតែម្នាក់ឯងបងអាចធ្វើការមើលបានបងណានេះអូយកៅឲ្យនៅស៊ីនទាំងអស់តែម្ដងបងណាបាទ ដិតបានទេបង? បាទអត់ហ៊ានទេបងអើយប្រេងនិយាយប្រេងចិត្តប្រេងទៀតបាទតែស្អាតបងធានាឲ្យបាទទៅលើគុណភាពទៅលើតម្លៃបាទទាំងបាទឯកសារអីធានាស៊ីន original ឲ្យតែម្ដងបងណាបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានជាប្រភេទ Highlander អាចធ្វើការបាទ comment សួរបានបងនឹងធ្វើការបាទបង្ហាញមួយមួយជូនតែម្ដងបាទ។ ឥឡូវបង្ហាញបង្ហាញពីណាទៅបងឡើងពេញនេះ? បាទអាចធ្វើការមើលបានណាបងណាបាទទឹកប្រាក់ក៏យើងចូលច្រើនដែរឥឡូវបាទមួយគ្រឿងនេះដែរក៏បាទទឹកប្រាក់ដែរបាទនេះឆ្នាំ0ប៉ុន្មានចេះនេះ? បាទ នេះសូ បាទជាង05ដែរបងណាបាទ 05 05 អានេះ05ស៊ីនតែម្ដងបងណា 05 បាទ 04 នេះវិញយើងបើកក្បាលមកដំបូងគេបញ្ជាក់បងប្អូនតិចណាបាទអញ្ចឹងសម្រាប់មួយគ្រឿងនេះដែរគឺបាទ05គឺស៊ីនតែម្ដងបងបាទអញ្ចឹងបងចង់បានបាទ05ស៊ីនអាចធ្វើការមកមើលបាទមួយគ្រឿងនេះបានបាទអែមែនតែនបងអើយពណ៌បាទទឹកប្រាក់បងណាបាទអញ្ចឹងសម្រាប់ទឹកប្រាក់យើងចូលបាទស្តុកបាទច្រើនហើយណាបាទមានទឹកប្រាក់មានទឹកមាសណាបាទបាទអូខាងក្រោយទឹកប្រាក់ទៀតអូសិតតែប្រាក់តែម្ដងបងណាប្រាក់សិតតែប្រាក់តែម្ដងចាំបង្ហាញមួយនេះជូនសិនណា បាទមានប្រាក់គឺមានមាសហ្នឹងទៀត បាទមានប្រាក់មានមាសបាទអញ្ចឹងអានេះសម្រាប់មួយគ្រឿងនេះបាទកាមេរ៉ាក្រោយបាទក៏មានហើយស្រាប់ហើយដែរបាទហើយការរៀបចំខ្ញុំនៅបន្ថែមជូនទៅលើម៉ាស៊ីនបាទប្រេងម៉ាស៊ីនប្រេងអប់លេខបាទទៅលើតម្រងគឺដាក់ដូរថ្មីជូនអតិថិជនតែម្ដងបាទជាមួយនឹងបាទកម្រាលជើងកម្រាលតាប់ឡូកម្រាលកូនក្រោយបាទ VIP សុទ្ធតែម្ដងណាបាទពុកម៉ែបងប្អូនបើមើលឡានត្រូវមិនមែនថាយកទៅភ្លាមៗទេបាទមានការបាទឆែកជូនបន្ថែមបាទយើងមាន maintenance របស់យើងគឺមានការ take care ឡានពុកម៉ែបងប្អូនណាបាទបើសាករត់សាកតេស្តមើលប្រព័ន្ធភ្លើងជើងក្រោមម៉ាស៊ីនប្រអប់លេខអែម smooth បាទចាំឲ្យពុកម៉ែបងប្អូនបាទអញ្ជើញយកទៅប្រើប្រាស់បាទប្រកបដោយបាទសុខសុវត្ថិភាពហ្នឹងបងប្អូនណាបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់បាទចង់បានឡានណាបងណាបាទមានលុយតិចតួចក្តីបាទមានលុយបាទចូលរួមខ្លះក្តីបាទអាចធ្វើការបាទមកក្រាស់ឡាន US Auto បានផងដែរចង់លួសសុទ្ធក៏បានបាទចង់ធ្វើការចូលរួមទៅតាមពុកម៉ែបងប្អូនបាទមានជាក់ស្ដែង500 1000 2000ណាណាបាទឲ្យតែថាចង់បានឡានអាចមកបាទក្រាស់យើងបានឲ្យតែពុកម៉ែបងប្អូនមានចំណូលបាទចំណូលហ្នឹងពុកម៉ែបងប្អូនបានមកពីការរកស៊ីឬក៏ពុកម៉ែបងប្អូនគាត់អ្នកធ្វើការណាបាទបើសិនតែធ្វើការបាទបាទទីតាំងកន្លែងការងារយើងគឺប្រកាសជាមានហើយបាទជាមួយនឹងការការងារបាទក៏ដូចជាបាទបញ្ជាក់ប្រាក់ខែមកបាទខាងធនាគារសិក្សាតែមួយថ្ងៃបងប្អូនណាអាចដកឡានទៅជីបានបាទអញ្ចឹងគឺលឿនមែនតើណាបាទលឿនលឿនទេបាទហើយសិក្សារហូតដល់25ខេត្តក្រុងតែម្ដងមិនមែនថាសិក្សាអូខ្ញុំនៅខេត្តឆ្ងាយអាចសិក្សាបានអត់អញ្ចឹងណាសិក្សាបានបងប្អូនមិនបាច់ភ័យព្រួយទេបាទខាងការ៉ាស់យើងគឺបាទមានបាទភ្នាក់ងារយើងគឺចុះសិក្សាជួយពុកម៉ែបងប្អូនបាទ25ខេត្តក្រុងតែម្ដងបាទអញ្ចឹងសម្រាប់ពណ៌សនេះក៏ត្រឹមតែចូលស្តុកថ្មីផងដែរបាទឆ្នាំ01ម៉ាស៊ីន6 limited បាទ01ម៉ាស៊ីន6 limited តែម្ដងបាទសម្រាប់មួយគ្រឿងនេះណាបាទពណ៌សយើងចូលស្តុកថ្មីច្រើនមែនទែនសម្រាប់ពណ៌សបាទឥឡូវបង្ហាញមានពុកម៉ែបងប្អូនដែលគាត់ comment ខ្លះដែរអត់បាទ? នៅមានតែពុកម៉ែបងប្អូនយើងចូលមើលនេះអត់តាន់ឃើ អូ ញ comment ចូលមើលច្រើនណា ចាំ បាទឥឡូវ បងប្អូនយើង comment ចាំយើងឆ្លើយបាទចង់បានឡានមួយណាយើងលាក់តម្លៃឲ្យតែម្ដង សូមចូលចូលមើលបងប្អូន page មួយទៀតព្រោះគាត់កំពុងតែមើលគាត់ comment អីចឹងណាបាទអញ្ចឹងយើង live live ចេញពី page US Auto US Auto 1 US Auto 1ណាបាទខ្ញុំមើល US Auto បាទ2ណា យើងមើល សិនណា ទិញលក់ បាទអញ្ចឹងបងប្អូនដែលគាត់បាទ comment គឺបាទ admin សូមជួយអានផងបាទសូមជួយអានបន្ថែមដើម្បីឲ្យគាត់បាទដឹងថាយើង អានេះបងប្អូន Highlander ឆ្នាំ0ប៉ុន្មានអានេះ02យើងទៀត OK 02 អានេះ02បងតម្លៃល្អ 02មក04តម្លៃតុនតុនបងប្អូនណាចឹងបង ទៅចែកជូនបងប្អូន14ជាងមក 14ជាងហើយយើងជជែកចរចាបាន ជ័យចរចាបានទៀតអាចធ្វើការមកមើលមកគ្រឿងនេះបានណាបាទ ពណ៌ប្រាក់ពណ៌សចូលច្រើនមែនតើចឹងបងប្អូនដែលមានលុយតុនតុនណាចង់បានម៉ាស៊ីន4យកទៅប្រើប្រាស់នៅក្នុងឱកាសចូលឆ្នាំខ្មែរយើងគឺត្រូវតែម្ដងហើយឡានខាងគាត់នេះពុកម៉ែបងប្អូនបាទមានតូទឹក UV inox ស្នាប់ដៃកង់ថ្មីបាទមញ៉េ Android កាមេរ៉ាអូដាក់មួយសេតមួយសេតឲ្យបងប្អូនតែម្ដងហើយពុកម៉ែបងប្អូនទិញទៅបាទចាំទៅថែមថែមថយអីទេគឺថែមថយនឹងការ៉ាស់តែម្ដងដូចជាពុកម៉ែបងប្អូនស្ទើរចិត្តគ្រឿងចាស់ចាស់យើងចង់បដូរដាក់គ្រឿងថ្មីកង់បាទម៉ាស៊ីនប្រអប់លេខដូរប្រេម៉ាស៊ីនប្រេប្រអប់លេខអីគឺថ្មីថ្មីឲ្យពុកម៉ែបងប្អូនអស់ចឹងបងប្អូនអត់ពិបាកទេក្នុងការទិញឡានខាងការ៉ាស់ UA Auto ហើយបងប្អូនស្រឡាញ់ឡានមួយណាបងប្អូនមើលឡានមួយហ្នឹងបន្ទាប់ពីបងប្អូនមើលត្រូវចិត្តហើយបងប្អូនចរចាតម្លៃពោតម្លៃលក់គឺអត់ដូចតម្លៃចរចាទេតម្លៃដែលយើងលក់គឺតម្លៃល្អពិសេសមែនតើអញ្ចឹងយើងតមកដល់ឆ្នាំ0 មានតើឥឡូវបង្ហាញតែស្តុកជូនបងប្អូនតែម្ដងទៅគាត់បាទក៏គាត់ចង់ បានឆ្នាំខ្ពស់ជាងនឹងអីចឹងណា ចឹងយើងបង្ហាញតទៀតទៅ ផ្សេងបាទឥឡូវបង្ហាញមិញបាន3 4គ្រឿងហើយបាទសម្រាប់មួយគ្រឿងនេះដែរបាទឆ្នាំ04ណាបងណាបាទឆ្នាំ04ម៉ាស៊ីន4កៅអី3ជួរបាទស្អាតមែនតើណា បា បាទ ទ អើយបាន King Collie គាត់ថាឡានម៉ាស៊ីន4មានពណ៌សអត់បង មានពណ៌ស ហើយ មាន តម្លៃប្រហែលដែរ បាទសម្រាប់ ពណ៌សមានច្រើន មាន តម្លៃ ពណ៌សច្រើន ពណ៌សពណ៌សយើងមានតម្លៃចាប់ពី5 10ជាងឡើងបងពណ៌ស បាទ ឆ្នាំ02ឡើងមុនណា បាទ5 10ជាងមានណាបងណាបាទហើយឥឡូវបង្ហាញអក្សរឲ្យគាត់មើលសិនឬយ៉ាងម៉េចឥឡូវ ឥឡូវយើងបង្ហាញ stock សិនណាចាំយើង បង្ហាញ ណូត stock សិនណា យើងណូតហើយយើងតម្លាក់ទៅតាម comment គាត់វិញ អូខេ ហើយ អូខេ ឆាតទៅគាត់ផ្ទាល់តែម្ដង អញ្ចឹង ចឹងយើង បងប្អូនអាចធ្វើការមើលមួយគ្រឿងនេះបាន អានេះ បាទឆ្នាំ04បាទម៉ាស៊ីន4កៅអី3ជួរ អូយអែម បាទ អី3ជួរ 04ម៉ាស៊ីន4កៅអី3ជួរបាទពណ៌ទឹកមាសបាទបងប្អូនអាចធ្វើការបាទឲ្យមើលមកជុំបាន អានេះអានេះគេបានឆែកទេណាបង អឺឆាយខ្លះខ្លះហើយបងបានតេស្តមើលតេស្តអីហើយខ្លះខ្លះដែរណា ឥឡូវយើងឆែកជូនពុកម៉ែបងប្អូនយើងបន្ ហើយសំណុំ ថែមទៀតទៅ បាទមកសេតតែម្ដងបាទមួយគ្រឿងនេះមានទាំងរ៉េដូបាទបាទក្រោយគូក្រោយអីអូយនិយាយតែពីថ្មីខ្ចីចេញតែម្ដងណា 7អានេះវាបាន7កៅអី បាទអានេះពពកអីម៉ែបងអូនបាទទី10នាក់ជាងបាទឲ្យតែជីជាប់ទៅមួយគ្រឿងនេះអត់ទៅចិត្តទេបាទបងណាបាទស្អាតកៅអី3ជួរតែម្ដង សាច់ដៃអីអែមដែរបង ធានាឲ្យបងនេះបើកមើលមិនអត់មើលមិន អត់បានមើលសាច់ដៃសោះមិញ អូយថ្មីបងអើយបាទនេះមើលសាច់ដៃឲ្យបានបងណាបាទ អូ អូហូ លិតបានទៀតហើយ បាទ បង មិនឲ្យមើលតែខាងក្រៅបើកមើលទៅក្នុងឲ្យទៀតបងណា តើបងដាក់វិញ ថ្មីតែម្ដងបាទ 04ម៉ាស៊ីន4កៅអី3ជួរពណ៌ទឹកមាសចែកជូនបងប្អូនតម្លៃត្រឹមតែបងប្អូននឹងតម្លៃប៉ុន្មានបងប្អូនបាទតម្លៃត្រឹមតែ17ជាងទេបាទមកមើលឡានថាយើងជជែកតម្លៃនេះ បាទ បាទយើងមកមើលឡានមកព្រោះស្រួលអីមកដល់ទីតាំងព្រោះអាចចុះតម្លៃបានទៀត បាទ ណា អាចបញ្ចុះតម្លៃបានឲ្យបងប្អូនទៀត ចឹងឲ្យ ហើយមានការថែមជូនច្រើនណា promotion អើយចិត្តចូលឆ្នាំខ្មែរនេះមានបាទកាដូពិសេសជូន មានកដោ បងប្ អូ អូនទៀត អែមបងអែម បាទស្អាតមែនទែនមកកាដូហ្នឹងឲ្យយកទៅបាទជូនពុកម៉ែបងប្អូនគាត់បន្តទៀតក៏ល្អដែរបងប្អូនណា មាន បាទ នំនេកមានទឹកក្រូច បាទ មានស្រា មក អូយមកសបឹងឲ្យតែម្ដងបាទ បាទ ហើយជាពិសេសនៅក្នុងឱកាសចូលឆ្នាំនេះបងប្អូនតែងសួរថាឃើញគេ promotion ថែមនេះថែមនោះច្រើនម្ល៉េះបងប្អូនយើងមកទិញឡានណាឲ្យតែបានតម្លៃល្អបាទឲ្យតែបានតម្លៃល្អយកទៅវិញទៅយើងកក់ក្ដៅតែម្ដងជាពិសេសយើងទិញត្រូវតម្លៃយើងលក់វិញយើងខាតតិចតួចទេបងប្អូនទិញ10000ជាងលក់វិញបាន10000ជាងមិនហ្នឹងទេ បាទបាទបាទ ឥឡូវយើងចូល stock បន្តទៀតអានេះ បាទអានេះឆ្នាំ03បងបាទ 03ម៉ាស៊ីន4 ឆ្នាំ03ម៉ាស៊ីន4បាទសាក់លេខវិញបាទ 2AL ណាបាទ អានេះបងប្អូនយើងស្រឡាញ់ប៉ពុយណាបង បាទ ស្រឡាញ់ប៉ពុយតម្លៃក៏ល្អឡានក៏ស្អាតថែមឡានភ្លឹងនេះ អត់មែនទេបាទអានេះឆែកជូនហើយហើយអត់មានបាទធ្វើប្រយោគបុកកាត់តស្ងប់រោបអីទេណាបងណាបាទអាចធ្វើការបានមកមើលតេស្តមើលបន្ថែមទៀតបានទៅលើម៉ាស៊ីនទៅលើប្រអប់លេខប្រព័ន្ធភ្លើងជើងក្រោមបាទកុំសើមសិនជាអីខ្ញុំធានាជូនដោយក្រាស់ប៉ុនតែម្ដងបាទហើយបងប្អូនឲ្យគាត់បាទមកមើលហើយបាទបងប្អូនណាបាទចង់ធ្វើការបាទតេស្តសាកបើកសាកជាមួយនឹងក្រុមការងារបានតែម្ដងបាទមិនមែនថាបងប្អូនបាទគាត់មកមើលហើយអត់តេស្តសាកអីបានណាបាទអញ្ចឹងគឺតេស្តសាកឲ្យឲ្យមកស្អាតជូនបងប្អូនហើយឲ្យបងប្អូនបាទតេស្តសាកខ្លួនឯងបន្ថែមទៀតបានណាបាទ ចឹងបងប្អូនបាទយើងលំអិតជាមួយនឹងមកគ្រឿងស្តុកថ្មីនេះ បាទ 03ម៉ាស៊ីន4គឺយើងសលេចមកមើលសាក់លេខគឺសាក់លេខវែងហើយហើយជាមួយនឹងចង្គៀងគុជទៀតបាទនៅខ្វះតែ7កាងទេបាទយើងថែម7កាងបានហើយយើងមើលយ៉ាងពុកម៉ែបងប្អូនណាយើងមើលយ៉ាងយ៉ាងស្អាតមែនទែនហើយបើសំណុចមួយដែលពុកម៉ែបងប្អូនឃើញថាយ៉ាងអត់ស្រឡាញ់ទេចង់ដូរយ៉ាំស៊ីនពុកម៉ែបងប្អូនដាក់យ៉ាំស៊ីនទៅហើយយើងមកកលេចមកមើលការតុបតែងជាមួយនឹងមួយគ្រឿងនេះវិញគឺមានបាទត្រឡោកសញ្ញោបដិញហើយហើយបាទប្រភេទអេណុកហើយអេណុកមានទាំងប្រឈូមានទាំងប្តីអីហើយអស់ហើយពុកម៉ែបងប្អូនណាគឺមួយសេតតាមដងហើយបើផ្នែកខាងក្នុងផ្នែកខាងក្នុងមកមើលបានមានកម្រាលជើង VIP មានមញ៉េ Android មានកាមេរ៉ាមុខ record ទៀតអញ្ចឹងបងប្អូនទិញទៅបើចាំតែធ្វើថែមថយអីទៀតទេហើយចែកជូនតម្លៃល្អពិសេសចេញពីខាងឃ្លាំងទៀតបងប្អូនមកហើយគឺតែពេញចិត្តស្ដោង នេះ តាមដង ជូនបងប្អូនបាទ15ជាងណាបង 15ជាងចរចា បាទចូលចាស់បានទៀតអូអែមណាស់ទេបាទ03ហ៎បង03ម៉ាស៊ីន4កៅអីចុចបាទ អានេះ4 10ជាង ហើយ 10ជាងអីក៏បាន អូអត់ តែ បងប្អូននឹងជួយមកផ្ទាល់បានអាចធ្វើការទៅជែកគ្នាបានណាបាទបងណាបាទ តម្លៃដឹងតែពិសេសឲ្យ ម៉ែអមហើយម៉ែបងណាបាទអញ្ចឹងចង់បានឡានស្អាតឡានជិះបាទមុនចូលឆ្នាំខ្មែរបងបាទមុនចូលឆ្នាំខ្មែរអាចធ្វើការមកមើលបាន សួរពុកម៉ែបងប្អូនយើងមើល live អញ្ចឹងក៏គាត់បានទស្សនាផែនឡានស្អាតដែរបាទអញ្ចឹងផែនឡានស្អាតបងប្អូនអាចមើលបានបាទកលុកកលៀនអូពុកម៉ែបងប្អូនបាទអត់មានស្ យ៉ា នាម វអី អត់ស្នាម អូ អីទេ នេះសោដាក់សោអូ នេះ នេះណា សោនេះគេដាក់យ៉ាន់លេងបង បាទ ពេលយ៉ាន់លេងគេមានសោអាសម្រាប់ដោះពួកយ៉ាន់លេងណា បាទ បាទចឹង សោ មែនទេ ល្អ ចឹងបងប្អូនមើលបានកលុកកលៀនអូថ្មីណាពុកម៉ែបងប្អូនបាទអត់មានទាញតោនអីធ្វើអីឡើងវិញទេចឹងបងប្អូនទិញទៅយកទៅបានឡានថ្មីហ្មងព្រោះអីឡានស្អាតណាបងប្អូនតម្លៃវាអត់ដូចឡានបុកប៉ះទេឡានបុកប៉ះគេលក់ឲ្យធូរធូរមែនតើអញ្ចឹងខាងបងប្អូនអត់កាន់ទេចង់ឲ្យពុកម៉ែបងប្អូនយើងប្រើបានឡានស្អាតតម្លៃសមរម្យណាពុកម៉ែបងប្អូនបាទ បាទឡានស្អាតណា ហើយពុកម៉ែបងប្អូនចង់បានពណ៌ប្រាក់ពណ៌មាសពណ៌សពណ៌គួយគឺយើងមានគ្រប់ជម្រើសតែម្ដង បាទ អញ្ចឹងពុកម៉ែបងប្អូនអាចមើលបានឡានខាងបងប្អូននេះគឺថាមកលះ នេះក៏តម្លៃល្អដែរបង វ៉ានេះលេខបាក់3ហ៎បង បាទបងបាទបាទ ចាក់លេខបាក់3 86 17ខ្ញុំចាំលេខទូរស័ព្ទខ្ញុំ86 17 នេះចែកជូនបងប្អូននឹងតម្លៃប៉ុន្មានដែរបងតម្លៃ14ជាងឲ្យ14ជាង 14ជាងហើយថ្លៃបាក់3ហ៎ សាក់លេខបាក់3 អូយអែម អូយអែមមែនតើបង អញ្ចឹងមិន បាទ ថាតមកដល់ទីតាំងមិនដឹងថាតម្លៃល្អមិនអញ្ចឹងណាបងប្អូនបាទ អូយណាមិនមែនថាតម្លៃប៉ុណ្ណឹងហើយឡានអត់អឡានបុកកាត់តស្នាប់របស់អត់ទេបងប្អូនគឺធានាលើក្រាស់ទីលក់ឲ្យទៀតបាទទៅលើម៉ាស៊ីនទៅលើប្រអប់លេខប្រព័ន្ធភ្លើងជើងក្រោមគឺធានាជូនបងប្អូនមកកក់ក្ដៅតែម្ដង ធានាធានាឲ្យអត់ ទូ បាច់ខ្លាចអីប្រើទៀត អូមិនខ្លាចប្រើទៀតបងប្អូនបើធានាមកសមមកគ្រប់ហើយទៀតឯងបងប្អូនខ្លាចប្រើទៀតបាទមិនមកហើយបាទគឺធានាមកកក់ក្ដៅឲ្យបងប្អូនបាទអញ្ចឹងអាចធ្វើការមើលមួយជុំទៅតាក់ទងជាមួយនឹងបាទពិនភាកឡានអីណាបាទស្អាតបាទជប់លុកបងខ្ញុំមើលតែខាងក្រៅសិនបាទនេះមានតែកាមេរ៉ាឲ្យទៀតបងបាទមកអែមកាមេរ៉ាក្រោយបាទមួយបាទទឹកប្រាក់បងទឹកប្រាក់បាទស្ ស្អាតមែនតើណាបងណាបាទ អានេះ BC បងណា ចិត្តចូលឆ្នាំនេះថា Highlander សម្រុកចូលក្តាំងច្រើនមែនតើបងប្អូនណា បាទ ចឹងបងប្អូនមកឥឡូវនេះបាទទាំង បាទ តម្លៃទាំងគុណភាពឡានច្រើនជំរើសគឺមកពេញចិត្តស្ដូងតាមដងចង់បាន0ប្រហែលក៏បានដែរ01 02 03 04អូមកភ្លឹងមកអត់មានតម្លៃណាទៅ ហើយបងប្អូនដែលគាត់ចង់បានតម្លៃធូរមែនទែនក៏មានដែរបាទប្រភេទបាទ OX 300បានបងណាបាទ OX 300យើងចូលបាទ stock 2គ្រឿងមានក្បាល B មានបាទក្បាល A បងណាបាទអានេះក៏តម្លៃធូរដែរបង អានេះលើ10000ណា បាទ លើ10000 10000តិចទេបងណាបាទ10000តិចបងប្អូនចង់បាន10000តិចមកមកមើលបាទប្រភេទបាទមួយគ្រឿងនេះបានបាទប្រភេទ OX បាទ300បងណាបាទជាប្រភេទឡានដែលធន់បងហាប់ណែនបាទប៉ះតែម្ដងហើយសម្រាប់បាទគ្រឿងក្រោមជើងក្រោមទៅលើបាទសាច់ដែកអីគឺបាទមកអស់ស្នេះហើយមួយគ្រឿងនេះបាទអត់មានទៅជិតកន្លែងណាទេបាទបងប្អូនដែលគាត់បាទធ្លាប់ជិះប្រភេទបាទ OX បាទតកូល OX គឺបាទដឹងហើយទៅលើគុណភាពបាទគឺបាទមកធន់មកហាប់មកណែនគឺបាទទុកចិត្តទៅលើ OX 300ហ្នឹងទៅបាទបងប្អូនបាទឡើងភ្នំចុះភ្នំបាទឡើងទួលផ្លូវកលុកកលាក់អូម្នាក់សាច់តែម្ដងបងប្អូនបាទគ្រឿងនេះណាបាទចាក់តសាំងគឺទៅមុខបាទមកសេតតែម្ដងបាទខាងក្រាស់គឺមានការរៀបចំឲ្យបងប្អូនបាទមកស្អាតនៅក្នុងការតុបតែងក្នុងការបាទកែលម្អបងប្អូនណាបាទហើយដូចសាក់លេខអីសាក់លេខវិញហើយស្រាប់មកភ្លឹងមកតែម្ដងបាទ47.8បាទសាក់លេខផែស្អាតទេណាបាទស្អាតមែនតើបាទផ្លាកលេខបាទចូលស្តុកមួយសានេះបាទថ្មីថ្មីមែនតើណា បាទចឹងយើងចូលបន្តទៀតបងប្អូនបាទយើងចូលមកដល់ Highlander ឆ្នាំ06ពុកម៉ែបងប្អូនណាបាទគ្រឿងនេះគឺថាទូឯកប្រចាំឃ្លាំងហើយបាទស្អាតណាស់ឆ្នាំ06ពុកម៉ែបងប្អូនណាឆ្នាំ06នេះកៅអី3ជួរ2ជួរ អីពីរជួរ អូកៅអី2ជួរ បាទ ហើយបានអ្វីដល់ពិសេសបងប្អូនសាក់លេខក្បាប់3បងប្អូនសាក់លេខក្បាប់3សាក់លេខវិញហើយមានចង្គៀងគុជអូពុកម៉ែបងប្អូនស្អាតមែនតើអញ្ចឹងបងប្អូនដែលទស្សនាខាឡាយណាអាចមកមើលអេតាឡានជំនុំបាទជុំបានពុកម៉ែបងប្អូនណាស្មូតមែនតើបាទដើរទៅ step ទេមកគ្រឿងនេះដើរចិត្តដឹងតែចង់ step តែម្ដងបាទលងពេកណាអូស្អាតណាស់បាទ អ្វីដែលពិសេសអីនេះចូលមើលខាងក្នុងតិចទៅ អូមើលខាងក្នុងទៀត អូយអែមែនទេនេះបាទខាងក្នុងគឺគឺស្បែកពូកបាទកម្មញ៉ៃស៊ីនពីអាមេរិកមកតែម្ដង អានេះនៅ បាទ ស៊ីនតែ អញ្ ម្ដងណា ចឹងបាទកម្រមានណាបងប្អូនបាទកម្រមានដែលថាបាទស្បែកពូកស៊ីនពីអាមេរិកមកគឺកម្រមានណាដោយសារអីបាទ បាន អ្នកដែល បានមកដល់ហើយហ្នឹងហែកមើលកាយ៉ៅតិចហ្នឹងបង បាទ អូ កាយ៉ៅ ប្រហែល អស់ស្ទះហើយ ឡានស្អាតឡានចេះគេថាឡានផែនណាឡានផែនគឺយើងអាចយកជាគំរូបាន បាទ សម្រាប់លឹងតែម្ដង បាទលឹងតែម្ដងហើយបើសិនតាដូចថាគ្រឿងក្នុងអីគឺកម្រមានណាអត់ដែលមានតែពូកវាស៊ីនពីអាមេរិកមកដោយសារអីដឹងអត់បងបាទដោយសារថាបាទប្រភេទសាច់ពូកកម្មញ៉ៃនេះប្រើទៅរៀងប្រឡាក់បងណាបាទបើសិនតាកពុបកាហ្វេឬក៏ប្រភេទទឹកអីនេះទៅគឺវាដក់ជាប់នៅហ្នឹងហើយវាពិបាកក្នុងការថែតិចប៉ុន្តែបើការជិះអីគឺតុនស្រួលបាទប្រភេទកម្មញ៉ៃដឹងហើយបាទកម្មញ៉ៃគឺបាទប្រភេទឡាប្រភេទស្បែកពូកវាតុនលេស្រួលណាបាទតុនស្រួល បាទ បាទអញ្ចឹង ខាងក្រោយទៀតបង បាទអញ្ចឹងបងប្អូនដែលគាត់បាទចង់ដឹងតម្លៃមួយគ្រឿងនេះក៏អាចធ្វើការ comment សួរបានណា បាទ សម្រាប់តម្លៃមួយសិនណាបាទ យើងបង្ហាញផែនឡានជូនបងប្អូនបន្តទៀតបាទអញ្ចឹងពុកម៉ែបងប្អូនអាចមើលបានឡានផែនឡានស្អាតគឺបែបហ្នឹងណាបងប្អូនបាទយើងមើលកលុកកលៀនមានស្នាមដងស្នាមអីញ៉ៃញ៉ៃអត់បងប្អូនណាឬក៏จะមានផែនឡានបែបនេះយើងមើលបានអូស្អាតមែនតើពេកអីមួយ លេខបាទអីខំ ហើយបំបត្តិឡៃនេះបងប្អូនណាឡានបងប្អូនបានកលុកលៀនបាទចាំមើលទេបាទគឺមកថ្មីមកភ្លឹងឲ្យតែម្ដងអឺបងបងពីនុនសូមមើលបកគោបន្តិចបង V603 អូបងសំឡាញ់អើយ03 V6 គឺបងអូនលក់ចេញតាំងពីគ្រឿង ចេញពីគ្រឿង សល់ V4 បាទជាបងស្រឡាញ់ V4 យក V4 មកណាយកមាន V4 ឆ្នាំ04ឲ្យតែបងស្រឡាញ់អត់ទៅចិត្តទេមកគ្រឿងហ្នឹងបងចង់យកអ្នកបច្ចេកទេសមកក៏បានអត់យកអ្នកបច្ចេកទេសមកក៏បានដែរខាងបងអូនធានាថាយកទៅវាថាមានបុកតាមបន្តិចទេបងយកឡានមកដូរដូចវិញមកណាឡានខាងបងអូនគឺមានការធានាត្រឹមត្រូវច្បាស់លាស់ហើយឡានស្អាតបងចង់យកបច្ចេកទេសមកមើលពីខាងណាក៏បានដែរបាទធានាជូន នេះឥឡូវទៅចូលស្តុកថ្មីមួយទៀតបងនឹងសូម៉ានហើយបងឲ្យពោះសទៀតណាបាទ ច្រើនពេកហត់ដល់មុខហ៎បង និយាយទៅបងមកគ្រឿងនេះណានិយាយថាបើឆ្នាំវិញក៏វាខ្ពស់ជាងគេ ឆ្នាំសូន្យហ្នឹងបង បាទអានេះឆ្នាំបាទ06បង 06 06មក04ពណ៌ស មានគ្រប់ហើយហ្នឹង06 05ក៏អី3ជួរក៏អី2ជួរ កៅ មានអស់ហ្នឹង កៅអីក៏3ជួរដែរ អានេះកៅអី3ជួរទៀត កៅអី3ជួរទៀត អូយ បាទអូយអស់ស្ទះមែនទេណា ហើយបើសាក់លេខបាទចាំគ្រាប់គ្រាប់ឯងអ្នកតាចង់បានអា9គ្រាប់ឯងអូយកទៅបងប្អូនបាទ បាទ ពីរគឺ គឺមុំតែម្ដងណាបាទណាបាទ បងប្អូនបាទ អាសេណា កំង បាទឥឡូវចិត្តដល់ហើយបុណ្យចូលឆ្នាំខ្មែរយើងនឹងមានលបែងជាប្រៃតាមផ្ទះណាបងណា បាទ បាទ នេះនេះប្រៃបាទចាប់ហ្មងអេប្រៃចាប់ឯងបុណ្យទៀនគ្រប់លាចាប់ថ្ងៃបុណ្យទៀន ប៉លីសលេងណៃនោះ លេងណៃអើយ បាទអញ្ចឹងនៅបងប្អូនអាចធ្វើការបាទមើលបាទមួយគ្រឿងនេះដែរ ឥឡូវយើងមើលមួយជុំចាំឲ្យមើលគ្រឿងក្នុងហ្នឹងបាទណា បាទបាទមើលមួយគ្រឿងនេះដែរ ហើយមួយគ្រឿងហ្នឹង អូ ខាងក្រោយ កាមេរ៉ា អីបង ស្អាតណាស់បងកាមេរ៉ាមានហើយមកសាច់ស្អាតមែនតើហ្មងអូអត់ស្ទះហើយបងប្អូនគាត់ចង់បានបាទពណ៌សណាបងណាបាទពណ៌សបាទម៉ាស៊ីន4បាទ06 06ម៉ាស៊ីន4កៅ3ជួរ មាន Android ឡើងហើយស្អាតណាស់បង អូយបងប្អូនអើយ បាទលឹ ដឹងទិញ ងតែម្ដង ដឹងទៅថយទៀតឥឡូវទិញកៅអីឲ្យមុខម៉ែបងប្អូនមើលមួយតើយើងបាញ់ទឹកអូ7នាក់បាញ់ទឹកមួយសេតហ្មង បាញ់ទឹកសើមហ៎បង អត់ទេយើងចុះទៅកន្លែងបាញ់ទឹក អូយើងចុះដែរ យើងដាក់គ្នាច្រើន បើបើគ្នាចាំហើយបើកញ្ចក់បើអីទឹកចូលពេញហ្នឹងឯងអត់អីទេបាទបងណាបាទមក តែហើយដល់ក៏ធន់ដែរបងចូលទឹកចូលអីតិចតួចគ្រាន់តែយើងសម្អាតទៀតអីណា បាទសម្អាតទៅបាទស្អាតវិញហី អូយ បាទមកសេតតែម្ដង សាក់លេខ 2AC ពុកម៉ែបងប្អូនបាទសាក់លេខ 2AC អែមណា លឹងណា ហើយ ហើយតម្លៃចែកជូនពុកម៉ែបងប្អូនបាទមកល្អឲ្យបងណាបាទបាទដល់ហើយបងអរគុណច្រើនសម្រាប់បងបាទចំណូលបងណាបាទគាត់សរសើរថាឡានយើងស្អាតស្អាត ជូនបងណាជូនបាទឲ្យទៅចិត្តទេឡានខាងបង ដាក់រះពីក្រោយទៅវិញមកណា ទៀតដាក់ទៀត បាទដាក់ទៀតបណ្ដោយណា ឥឡូវអានេះសូន្យប៉ុន្មានបង បាទអានេះបងឲ្យទំចូលស្តុកថ្មីដែរបាទកំពុងចាំចប់ពី06ឥឡូវមក04ម្ដង 04 បាទ អូ 04ម៉ាស៊ីន4 ថ្លៃមួយថ្ងៃនៅ05 04 03អត់តមានឆ្នាំទៀតមួយទេបាទ បាទ ចឹងតម្លៃពុកម៉ែបងប្អូនបាទវាអាស្រ័យលើឆ្នាំដែរណា បាទតែឆ្នាំខ្ពស់ ឆ្នាំ បាទ ខ្ពស់ តម្លៃវា គឺតម្លៃវាតាមនឹងដែរហើយបងប្អូន ពណ៌ពណ៌សវាក៏តម្លៃតាមនឹង បើពណ៌សផងគឺពណ៌លេខ1ហ៎ បាទបានសាក់លេខក្បាលបេទៀតតម្លៃកាន់តែកប់តាម បាទ នឹង ឥឡូវយើងចូលសាច់រឿងវិញបាទ បាទ ឆ្នាំ04ម៉ាស៊ីន4ពុកម៉ែបងប្អូនបាទពណ៌សមកទៀតហើយបាទពណ៌មកពណ៌សមកមួយគ្រឿងទៀតហើយចឹងបងប្អូនដែលស្រឡាញ់ពណ៌សម៉ាស៊ីន404 អានេះម៉ាស៊ីន អាច អឺ ចូលចែកចាយ ឆ្នាំ04មែនតែតម្លៃល្អណាស់បងណា តម្លៃល្អដោយសារបងអឺសាលីកំពុងចាំ បាទហើយកំពុងចាំ តម្លៃក៏ផ្ទុំតាមនឹងដែរបងប្អូន បាទ ដោយសារពួកយើងអត់កាត់ចូលភ្នំពេញទេបើកាត់ចូលភ្នំពេញវាឡើងទឹកលុយចឹងទៅ បាទ អញ្ចឹងបងប្អូនកាត់មកបានពីម្ចាស់ដើមផ្ទាល់តែម្ដងបាទ បាទ ចាក់តាម តែឡានអី ចាំ បាច់មើលទៅបងអូយស្អាតណាស់ភ្លឹងដូចតែគ្នាបាទ ហើយបងប្អូនណាអត់មានធ្វើទាញតោនទេគឺនៅជាងវាតែម្ដងបាទស្អាតបងប្អូនណាគឺស្អាតមែនទែន ភ្លឹងតែម្ដងបងណាបាទ ចឹងឲ្យតែស្រឡាញ់មិនថាទិញទៅលុយសុទ្ធបងលួយមែនអត់បង បាទ អាចមកមើលបានបាទមានត្រឹម500 1000អីបាទចង់បានឡានអីអាចជួយមកមើលមកបាទ មានអតិថិជនយើងគាត់សុំមើល330 330បងឡាញដាច់ស្តុក មាន បង ស្តុកទេបងអើយ 330យើងដាច់2ខែនេះ បាទ ដោយសារបងបាទបងប្អូនបាទ330តម្លៃរៀងថ្លៃពេកហើយណាមួយយើងមើលឡានទៅរៀងស្ទើរចឹងទៅហើយឡានស្អាតរៀងថ្លៃចឹងទៅដល់ចឹងទៅយើងពិបាកកាន់មែនតើចឹងយើងកាន់តែឡានស្អាតស្អាតដែលយើងអាចទទួលយកបានទេបងប្អូនណាចឹងតម្លៃគួរពេកក៏ពួកយើងអត់ហ៊ានបាទហើយឡានអត់ស្អាតឡានមានបញ្ហាបុកប៉ះជ្រុលខ្លាំងពេកក៏ពួកយើងអត់កាន់ដែរបាទវាមិនមែនគ្រាន់ថាញូលតិចតួចទេវាដាក់មកដល់លក្ខណៈថាគុណដល់គុណបូមអីហើយបងប្អូនអត់កាន់ទេអញ្ចឹងបងប្អូនដែលទិញឡានពីខាងបងប្អូនគឺកក់ក្ដៅទាំងមានការធានាត្រឹមត្រូវរៀបចំច្បាស់លាស់ហើយផ្ដិតដៃជូនទៀតទៅលើឡានកាត់តឡានស្ងោបដោយពណ៌គឺអត់មានទេតែអញ្ចឹងយើងចូលត្រង់អូកំពុងចាំពីរចុកគ្នាហ្មងបង បាទពីរចូលគ្នាតែ អានេះ ម្ដង សូន្យហ្នឹងបង បាទកំពុងចាំមកពីកំពុងចាំដឹងមិនទេបងប្អូនក៏កំពុងចាំគាត់ទិញឡានកណ្ដាស់ប៉ុនទៅណា ពេលច្រើន បាទពេលចាំគាត់បាទធ្វើសារលេខកំពុងចាំដោយសារកំពុងចាំ គាត់ស្រឡាញ់ខេត្តគាត់ បាទខេត្តគាត់បាទសម្បូរសប្បាយអញ្ចឹងណា បាទ បាទអញ្ចឹងគាត់ស្រឡាញ់គាត់ធ្វើការបាទបំពាក់ថ្នាក់លេខនៅបាទខេត្តគាត់តែម្ដង អានេះ ហើយអ្វីដែលសំខាន់ណាបងរកលេខបានសង្អាណា គាត់ដាក់ចិត្តអានេះលេខលេខកំងខ្ញុំចិត្ត បាទលេខកំង បាទមើល បាទ អានោះចិត្ត2 0 0 បាទនេះអានេះសុទ្ធតែលេខគាត់កំង ហើយអា06នោះ0 0ចិត្ត2 បាទ អូហើយអានេះចិត្ត7ចិត្ត1 បាទ អូចិត្តសិលលេខកំងម្ចាស់ដើមគេថាចាយលុយមិនតង់អញ្ចឹងបងប្អូនណាតែម្ចាស់ដើមហ៊ានចាយលុយប៉ុណ្ណេះហើយមានន័យគាត់ស្រឡាញ់របស់ហើយ អូបងគាត់ទិញកណ្ដាស់ប៉ុនអត់មាននេះទេបងបាទឆែកទាំងបាទអូតូឆែកបងណាបាទមកឡានមកភ្លឹងបាទឆែកទាំងនៅស្រុកខ្មែរទេបងបាទអញ្ចឹងគឺគាត់បាទអឺអែមហើយឡានរបស់គាត់ណា តោះ បាទមួយ ចាំបង មួយគាត់ឲ្យទៅទេ យើងបន្តមក Highlander ឆ្នាំ02ម៉ាស៊ីន6.1 បាទ ពុកម៉ែបងប្អូនដែលស្រឡាញ់ Highlander ម៉ាស៊ីន6តម្លៃល្អតម្លៃទន់ណាអាចមកមើលមកគ្រឿងនេះបានពុកម៉ែបងប្អូនណាម៉ាស៊ីន6គ្រប់កលៈទេសៈផ្លូវតែម្ដងបាទមិនថាជិតឆ្ងាយឡើងទួលចុះទួលបាទឡើងភ្នំចុះភ្នំពុកម៉ែបងប្អូនអាចមកមើលបានម៉ាស៊ីន6.1អានេះបាន limited ដំបូងបើកបាស JBL អូយពុកម៉ែបងប្អូនបាទអែមមែនទែនអឺកំពុងចាំតម្លៃប៉ុន្មានបង OK បង OK ខ្ញុំអានចុងក្រោយអត់ដាច់ខ្ញុំវិញបងណាបាទឥឡូវគឺ គាត់សរសេរ ហើយ គ្នាបន្តិច បាទឥឡូវគាត់មកបន្ថែមណាបងណាបាទអញ្ចឹងសួស្តីដល់ខាន់បងបាទយ៉ាងលៀបបងណាបាទអញ្ចឹងសម្រាប់បាទកំពុងចាំ2គ្រឿងនេះបងណាបាទកំពុងចាំ2គ្រឿងនេះបាទសម្រាប់អាមុខនេះបាទឆ្នាំ អាម៉ាស៊ីន 04 4និយាយ បាទ ម៉ាស៊ីន4 ឆ្នាំ04ម៉ាស៊ីន4ចែកជូនពុកម៉ែបងប្អូនបាទតម្លៃ17កន្លះបងណា 17 បាទចរចាបានទៀតបងណា ចរចាបាន បាទអញ្ចឹងសម្រាប់បាទមួយគ្រឿងនេះដែរបាទឆ្នាំ02ម៉ាស៊ីន6បង អានេះ បាទ 15ជាង limited បាទតម្លៃ15ជាងឲ្យបងប្អូនណា 15ជាងទេបងប្អូន បាទ15ជាងទេ ហើយស្រឡាញ់ពេញចិត្តមកមើល បាទស្រឡាញ់ពេញចិត្តអាចធ្វើការមកមើលបាទផ្ទាល់បានបងណាបាទស្រឡាញ់កំពង់ចាមយកកំពង់ចាមបងណាបាទហើយខ្ញុំអាននៅខាងលើវិញថាកំពង់ចាមមេម៉ាយ អានចេញមេម៉ាយអត់ពិតតម្លៃសោះបងណាបាទអញ្ចឹងគឺបាទ ការដែលប្រហែលគឺមិនត្រូវទេបាទអញ្ចឹងដល់តែជាក់លាក់បងណាបាទអញ្ចឹងបន្តមកបាទ Highlander បាទឆ្នាំ01តម្លៃល្អមែនទែនបាទមួយគ្រឿងនេះបងណាបាទតម្លៃចាយជូនបងប្អូនតែ14ជាងហ្នឹងបងអានេះបាទ14ជាងឆ្នាំបាទ01បាទម៉ាស៊ីន6បងណា limited បងបាទ limited តែម្ដងបាទអញ្ចឹងបងប្អូនដែលគាត់បាទស្ទើរលុយអាចធ្វើការមកមើលមួយគ្រឿងនេះបានបាទឆ្នាំ01ម៉ាស៊ីន6បាទពណ៌ទឹកមាសបងណាបាទ តម្លៃប៉ុន្មានបង 14ជាងហ្នឹងបង ចរចាបានអត់ ចរចាបានទៀតបងណា អូយអែម បាទចរចាបានទៀត តម្លៃតែ14ជាងចរចាចរចាបានទៀតសុំទៅ គាត់ណាឡានក៏មើលពីក្រោយមកដឹងថាសុខសប្បាយបងណា សុខសាន្ត អូអែមមែនតើ សុខសាន្ត បាទ សុខសប្បាយ បាទសុខសាន្តសុខសប្បាយបងណា អូ បាទ ខេ អញ្ចឹងបងប្អូនអាចធ្វើការបាទមើលកន្លោះកលៀតអីបានបន្ថែមបានទៅតងជាមួយ បាទ វិទ្យាឡានណា បាទ បាទអានេះគឺបើកថ្មីទេបង បាទ បាទ បើហោងពួរដែរ បើកអត់មានការក្រុងទុកទេ បានមានក្រុងទុកអីទេ គឺ បាទ បាទស៊ីនស៊ីនតែម្ដងបាទឃើញបើកឃើញបើកតែម្ដងណាបាទ បើកស្រួលហ្នឹងបើឃើញឆ្មាពីរនៅក្នុងហ្នឹង ឃើញម៉ែម៉ាយនៅក្នុងហ្នឹងមួយដែរអញ្ចឹងណាបាទអញ្ចឹងបងប្អូនដែលគាត់បាទចង់បានម៉ាស៊ីន6អាចធ្វើការមកមើលមកគ្រឿងនេះបានបាទការរៀបចំថែមថយគឺរៀបចំនៅខាងការ៉ាស់ទៀតណា អត់បងប្អូនណា បាទ មាន លើ អីណុកថ្មីថ្មីអត់មានអ្នកប្រើទេដាក់មកថ្មីថ្មីឲ្យហ្មង បាទនេះខ្លាញ់គោណាបងហៅអ៊ីណុកខ្លាញ់គោ អ៊ីណុកខ្លាញ់គោ បាទឡាននេះមានខ្លាញ់គោអ៊ីណុកក៏មានខ្លាញ់គោដែរបង អូ ណា Android ហើយទៀតបងប្អូន បាទ មួយសេត បាទ Android នេះបាទខ្លាញ់គោដែរ Android បាទ អត់មាន អូយបង អ្នកប្រើទៀត នេះបាទអញ្ចឹងមករកខ្លាញ់គោគឺត្រូវតែម្ដងសម្រាប់ ខ្លាញ់ គ្រឿងនេះគឺគោខ្លាញ់ក្តាមនៅ US Auto បាទបើសិនណាអត់បានបាទឡានខ្លាញ់គោទេក៏យើងបាន Inox បាទបាននេះខ្លាញ់គោដែរបងណាបាទអញ្ចឹងបងណាបាទចង់បាន Highlander បាទឆ្នាំ01ម៉ាស៊ីន6អាចធ្វើការមកមើលបានអូយច្រើនណាស់បងអើយនៅនេះទៀតណាបាទឥឡូវមកដល់ខាងនេះក៏មានទៀតណា អេត លោកមកស្នេហ៍អូយ លោកដាក់ Mazda មើលសិន អូខេ យមបងប្អូនគាត់ថាអេចង់បានឡានប្រភេទ pick up បាទ ហើយដែលឃើញឡាយខ្ញុំគាត់ចាំគាត់ចាំគាត់ថាកន្លែងឃើញមាន Mazda ណា ញៀវខ្លះបងគាត់ថាអឺបងឡានហ្នឹងគេទិញគេទិញបាត់ហើយខ្ញុំទៅឃើញថាមិនបានបងអត់ធ្វើទីផ្សារចឹងអូយបងអើយអត់បានធ្វើទីផ្សារពេលខ្លះទៅវាម្លងចឹងណា បាទ ចឹងយើងក៏ម្លងទៀតដែរបាទដាក់មកមកបាទឲ្យបងប្អូនតាមដង អញ្ចឹងសម្រាប់មួយគ្រឿងនេះដែរបាទឆ្នាំ0បាទ18បងណា ឆ្នាំ0 18ពណ៌18ហ្នឹង បាទគេហៅថាពណ៌បាទប្រផេះបងណាបាទក្នុងកាទីប្រផេះខ្មែរយើងគេហៅថាបាទអឺកដោប្រមេះបងណាបាទកដោប្រមេះកដោបាយហ្នឹងបាទអញ្ចឹងបងប្អូនអាចធ្វើការមើល data មកជុំបានបងប្អូនហើយមកគ្រឿងនេះគាត់ថាជិះបាទចូលឆ្នាំអីគឺបាទមានបងប្អូន10 20នាក់នៅខាងក្រោយគឺសុបាយមែនតើបងប្អូនណាតើតងជាមួយនឹងកំភ្លើងបាញ់ទឹកចូលឆ្នាំខ្មែរបាទអូអែមែនតើបាទ នេះតឡានគ្រប់បានណាបងតឡានគ្រប់អី បាទ យើងជីពីក្រោយអីយើងកាន់ទឹកកាន់អីបាញ់អូយបងប្អូនហើយសម័យដល់ពេលទិដ្ឋភាពខែ4ណាគឺថាដឹងសប្បាយមិនទេ មានទៅណាដែរសម្រាប់ចូលឆ្នាំខ្មែរនេះ ចូលឆ្នាំខ្មែរបាញ់ទឹកតាមវត្តហើយបងឯងនៅពេញ តាមវត្តណាវត្តអីវត្តភ្នំហ៎ខ្ញុំប្រហែលជាវត្តភ្នំដែរមើលទៅ វត្តភ្នំអូនិយាយរំច្រើនណាស់នៅពេញយើងតាមផ្លូវតាមផ្លូវកលុកលៀនហ្នឹងបាញ់អស់ហើយបងប្អូនបាទ គឺស្អាតណាស់បងប្អូនមកគ្រឿងនេះស្អាតមែនតើ បាក់បានបាក់អូបាក់បានបាក់បានបាទអត់ជាប់លុកទេបាទ គេតាខាងក្នុងអីពូកអីអូថ្មីហ៎បងអើយបាទ មានកបោនមានអីហើយបងប្អូនអញ្ចឹងតម្លៃវាតែ20000ជាងទេបាទ Highlander 10000ជាង Mazda នេះ20000ជាងបងប្អូនសមាជិកទៅបើសិនជាយើងមានលុយលើ20000ហ្នឹងណាយើងមានលុយ20000ជាងបាទយើងអាចមកមើល Mazda បានមានលុយ10000ជាង BT 50អានេះប្រភេទម៉ាស៊ីនបាទ tuner បងបាទ BT 50ម៉ាស៊ីន tuner បងអូអែមែនតើកម្រិតនៃការស៊ីសាំងគឺអឺស៊ីម៉ាស៊ុតគឺតិចមែនតើបងណាបាទប្រភេទឡានដែលសំសញ្ចៃសាំងអឺសំចៃម៉ាស៊ុតអូ អានេះចាំសុទ្ធបង បាទប្រើជាម៉ាស៊ុតបងណា បាទម៉ាស៊ុតបងប្អូន បាទ អត់សាំងទេ ម៉ាស៊ូតបងណាមិនមែនចាក់សាំងទេបាទអញ្ចឹងបងប្អូនដែលគាត់ចង់បានប្រភេទ Mazda នេះអាចធ្វើការ comment សួរបន្ថែមទៀតបានខ្ញុំនឹងប្រាប់តម្លៃជូនតែម្ដងបាទសួស្តីទៅកាន់បងបាទអឺតាច័ន្ទបងណាបាទតម្លៃប៉ុន្មានខ្ញុំចង់សួរប៉ុន្មានបងប៉ុន្តែអត់ដឹងថាបងគាត់មើលមិនចំឡៃបាទឡានមួយណាបងណាបាទចាំជួយបញ្ជាក់តិចផងតែចង់មើលប្រភេទ Highlander ឆ្នាំ0ប៉ុន្មានបងណាខ្ញុំធ្វើការបាទបង្ហាញតម្លៃជូនតែម្ដងបាទអញ្ចឹងមកចូលបាទ Highlander បាទមួយគ្រឿងទៀតហើយបងបាទឆ្នាំ05 AD លាក់ខ្លួននៅកន្លែងនេះទេបង 05ទៀតមួយថ្ងៃនេះអត់ចេញមកអា05នោះច្រើន អូមកលាក់ខ្លួននៅនេះបងណាបាទអញ្ចឹងឡានបងប្អូនបាទមកខ្លះគាត់ថាឡានមិនមាននៅមុខមាននៅក្រោយបាទអញ្ចឹងបាទឡានគឺពេលកាត់បានអញ្ចឹងបងអាយ៉ៃចេញអាយ៉ៃចូលបងប្អូនឲ្យគាត់បើកសាកបើកអីចឹងទៅយើងក៏ពីណាគេស្រួលចូលមុនគេជួមចូលមុនហ្នឹងមិនរៀបទេបាទ នេះគេថាយកអាស្អាតស្អាតដាក់ បាទ ក្រោយទេ យកអាស្អាតដាក់ក្រោយអត់ទេបងប្អូនណាបាទអាស្អាតអាចនៅមុខអាចនៅក្រោយបាទហ្នឹងដូចយើងចាប់ឆ្នោតហ្នឹងបាទអាចនៅមុខអាចនៅក្រោយអត់មានការក្រោមទុកទេបងណាបាទអត់មានការរៀបចំអីទេបាទគឺគ្រាន់តែថាកន្លែងណាស្រួលបាទយើងបាទដាក់បាទរៀបចំគឺធ្វើម៉េចឲ្យតលាយចឹងទៅបាទគឺបាទឥឡូវមើលមកជុំហ្មងទេ តាមមើលជុំ បាទ បង ជុំទៀត ខ្ញុំឆ្ងល់ណាព្រឹកមិញគាត់ថាគាត់ថាគាត់ស្រឡាញ់អាអា06 6 ហើយនិងអា04 បាទ ហើយពេលគាត់មើលអា04គេថាអា0អីគាត់មើលអា04គាត់ថាអា04ហ្នឹងចាញ់អា06ហ្នឹងមិនមែនដល់ចឹងគាំងទេតា គាំងហ៎ យើងថាស្អាតដូចគ្នាតើបងគាត់មួយ06មួយ04នេះភ្ញៀវ អូ បាទចាក់ដេញដោតបានទេអាមួយស្ទើនេះអាមួយស្ទើនោះអញ្ចឹងណា បាទ អញ្ចឹងច្រៀងមុំមុំដល់ត្រូវមាត់ភ្ញៀវ បាទអញ្ចឹង0406ពេលខ្លះយើងគាត់តែនិយាយមួយម៉ាត់ទៅយើងដឹងថាបាទ ថ្លៃ ឲ្យតែឆ្នាំវាខ្ពស់ជាងវាគ្រាន់មកបាទបាទអញ្ចឹងឆ្នាំដែលថាធម្មតាដូចយើងកើតមុនកើតក្រោយតែកើតមុនតែយើងថែសុខភាពបើថាថែដូចគ្នាមកណាបាទការបំពាក់បំពន់ថែបាទយើងថែទាំល្អជាងបាទអ្នកក្រោយអីទៅក៏សុខភាពយើងក៏តាមនឹងដែរហើយឡានក៏ដូចគ្នាដែរ បង ស្រ័យទៅ សូម លើ មើល ការប្រើប្រាស់ដែរ អាពួក pick up បាទ តិចមើលបង អូខេបង កូននាងហ្នឹងហើយបង pick up អត់ណា បង បាទ ចង់បានជាប្រភេទ Mazda ឬក៏ជាប្រភេទ Ford ដែរបងអាចជួយ comment ឲ្យបងបានទេដើម្បីបងណែនាំបង ហ្នឹងហើយ ឲ្យប្រើប្រាស់ជាមួយនឹងឡានមួយណាដែលស័ក្តិសមជាមួយនឹងតម្រូវការរបស់បងហើយនឹងទៅតាមទឹកលុយរបស់បងអញ្ចឹងខាង ឥឡូវចូល បងសូមបន្ត ចូលទៅបងនេះមួយទៀតអីនេះគាត់ អូខេ ខមមិនដល់មួយទៀតគាត់ចង់មើល Highlander បាទ04ម៉ាស៊ីន4តម្លៃមែន សូម បាទ 4ម៉ាស៊ីន4ក៏ចង់បានពណ៌អី បាទពណ៌អត់ដឹងដែរអត់ដាក់ពណ៌ហ្នឹងហើយ ឥឡូវអត់ទេចាំឲ្យតែបងបាន comment ចាំយើងផ្ញើជូនគាត់តាម បាទ comment chat ទៅគាត់ direct តែម្ដង OK បង OK អញ្ចឹងយើងបន្ត 04ម៉ាស៊ីន4ជូនបងនៅក្នុង chat តែម្ដងបងណា ចឹងប៉ុន្តែបើសិនបើគាត់ស្គាល់សាក់លេខគាត់មើលទៅ អាច ដឹង screen shot ឆ្នាំដឹងពណ៌ អីចឹងណា អាចមានពណ៌ហើយនឹង បាទ មានសាក់លេខអីក៏យើងអាចទៅប្រាប់គាត់តបតហើយឆែកមើលតែម្ដង បាទអញ្ចឹងបងអាចធ្វើការ screen shot មកបង screen shot ឲ្យតម្លាក់មកខ្ញុំផ្ញើឲ្យនៅក្នុងបាទ chat តែម្ដងបងណា បាទអញ្ចឹងយើងបន្តចូល stock យើងទៀតទៀតណា បាទបាទ ចូលដល់ Highlander អា ឆ្នាំ នេះឆ្នាំ05ម៉ាស៊ីន4បង 05ម៉ាស៊ីន បាទ05ម៉ាស៊ីន4បាទ ឥឡូវយើងមកមើលការថែមថយរបស់គេតិចមើលបងអូ មានការលាក់ថែមជូននៅពើកាំងរួចរាល់ហើយបាទ គុជគុជនេះកញ្ចក់នេះមិនមែនពួក33ទេបងប្អូនដាក់មិនឲ្យតែម្ដងអញ្ចឹងយើងមកមើលមកជុំទៅ បើគួយជុំឲ្យភ្លឺបងតាថ្មីអញ្ចឹងណា អញ្ចឹងពន្ធផ្លូវឈៀកហើយអស់ហើយយើងឡើងនិយាយអាការងារឃ្លាំងមកណាអញ្ចឹងមានឯណោះបាទមកជុំមកជុំមកជុំឲ្យតែម្ដងអត់មានកន្លែងណាទៅចិត្តទេឆ្នាំ05ម៉ាស៊ីន4ពុកម៉ែបងប្អូនណាប្រភេទពណ៌ទឹកប្រាក់យ៉ាន់ក៏ថ្មីកង់ក៏ថ្មីអេតាឡានក៏ស្អាតតម្លៃក៏ល្អឃ្លាំងក៏មានការធានាច្បាស់លាស់ទៀតបងប្អូនអើយបាទសម្រាប់ចិត្តយូរម្លេះពុកម៉ែបងប្អូនណាអាចជើញចូលចែកជើងបានមកអើយបងប្អូនណា អូគាត់ចង់មើលពណ៌ស អូបងប្អូនមើលពណ៌ស បាទពណ៌ស OK សម្រាប់បងកូននាងបើសិនជាខ្ញុំហៅឈ្មោះអីខអីអធិស្ឋានបងណាអត់អីទេបងខ្ញុំមាន Ford Wattrak ឆ្នាំ022 ហើយសម្រាប់ឆ្នាំទៀតទៀតបើសិនជាបងចង់បានណាស្រឡាញ់ឡានខាងបងអូនបងអាច chat មកកាន់ page អូនក៏បានលេខ Telegram ក៏បានដែរខាងបងអូននឹងរកឡានជូនបងតែម្ដងទៅតាមតម្លៃតាមផែនឡានដែលបងចង់បានពណ៌ខ្មៅពណ៌សពណ៌មាសពណ៌អីចឹងទៅតែបើសិនជាបងបានព័ត៌មានច្បាស់ពីខាងបងគឺបងអូនដើររកឡានជូនបងហ្មង សម្រាប់ បើសិនបើ បងច័ន្ទច័ន្ទឡានបងណាសម្រាប់ពណ៌ស04ម៉ាស៊ីន4បាទកៅអីពីរជួរបងណាបាទ04ម៉ាស៊ីន4សាលេខកំពង់ចាមគិតជូនបងបាទ17កន្លះបងចរចាបានបងណា ចរចាបានទៀត បាទចរចាបានទៀតបងពណ៌សបងបាទពណ៌ស ចរចាបាន ចឹង តម្លៃពិសេស ប្រាប់តម្លៃជូនគាត់ហ្មងមិនដោយសារយើង live data អីហើយអស់ហើយបាទបាទអញ្ចឹងប្រាប់តម្លៃជូនគាត់ទៅ ចង់តែ17ជាងទេយើងចរចាបានទៀតកាន់ បាទអញ្ចឹង លុយមក សួស្តី ក្រោមហ្នឹង ដល់កាន់បងបាទច័ន្ទច័ន្ទ ចិនអីគេបង ច័ន្ទយ៉ាហ៎មកពីជប់នេះខ្ញុំអានអត់ដូចហ្នឹង អត់ដឹងទេ ទាំងយ៉ាឬក៏លាយ៉ាលាយ៉ា OK បងអញ្ចឹងអានតែគាត់ comment ទៅបានហើយ Highlander បាទពណ៌ស0203តម្លៃប៉ុន្មានបាទឥឡូវតោះយើងបាទឆាយាណាបាទអូឆាយាត្រូវតាបាទអញ្ចឹងតោះមើលពណ៌សនៅមុខនេះតែម្ដងទៅ ពណ៌ស បាទគាត់02គឺត្រូវតែម្ដង អូម៉ាស៊ីន6ហ្នឹងហើយ បាទ02ម៉ាស៊ីន6មួយគ្រឿងនេះពណ៌សប៉ុណ្ណា 02ម៉ាស៊ីន បាទ 6 2RS បាទអានេះ01ហ្មង 01 01តែអូយថ្មីមែនតើ អូសុំមកទីមក មើលមក គេឲ្យតែបាន01គឺតម្លៃពិសេស បាទតម្លៃ អូ01វាឆ្នាំទៀតជាងគេបងប្អូន បាទ ហើយយកមើលថាឡូ នេះ limited បង limited full តែម្ដងមកណាបាទស្អាតណាស់បងអើយបាទបើខ្ចីញ៉ាញ់តែម្ដងអានេះបើគាត់មកមើលអីគឺជូនគាត់15ជាងមកណា 15ជាងទេទៅគេឆ្លៃគ្នាបានថែមហោចាំនឹងចាក់ស្ដែង លឹងតែម្ដងមកណាទៅមួយ data ឡានបាទឡើងនៅ Inox អីខាងមុខហើយអូយអែមែនតើប៉ាណាវិញនៅខាងមុខអីស្អាតមែនតើតែម្ដងមកណាបាទការបំពាក់ទៅដោយបាទកាងជើងអីហើយអស់ហើយបាទជាមួយនឹង UV តទឹកបាទ Inox មកណាបាទមួយ set set ជូនពុកម៉ែបងប្អូនតែម្ដងបាទហើយឡានស្អាតណាបងបាទលឹងតែម្ដងមកណា ឡានតាគេរៀបហើយគឺអញ្ចឹងបងប្អូនបាទថ្មីណាអត់មានកន្លែងណាទៅចិត្តទេមកអូយអីណុកប្រជុំប្រជុំតែម្ដងបាទកន្លែងណាទៅចិត្តទេ នេះជប់លក់តិចបងអើយអត់បានយកសោតាមយកសោតាមគាត់មើលខាងក្នុង ចប់ តិច លុកបាត់ហើយប៉ុន្តែទៅជូននឹងទៅចិត្ត បាទអញ្ចឹងមកថែមជាមួយនឹង NX 200C តិចណាបាទ NX 200ទេបងប្អូនបងប្អូនឡានច្រើនពេកឥឡូវចង់ផ្សះ បាទនេះទឹមតែមួយឃ្លាំងបងនៅឃ្លាំង ទៅតែមួយឃ្លាំងទេអត់តន់ចេញផុតពីខាងក្រៅទេ នៅតែ អត់តន់ផុតពីខាងក្រៅទេ វល់នៅខាងក្រោយណា តល្ងាចបានហើយបាទ បាទអញ្ចឹងបងប្អូនបាទតាមដានបន្តទៀតមកណាបាទតាមដានបន្តទៀតអញ្ចឹងសម្រាប់ NX 200T នេះឆ្នាំ015បងបាទ នេះ30ស្ដើងបងតម្លៃវា បាទ30ស្ដើងទេបង អូ បាទ កាន់មានលុយ30ស្ដើងចង់ប្រើប្រាស់ជាមួយនឹង NX 200ទេប្រើបានទេពុកម៉ែមុនណាតម្លៃ NX 200ទេស30ស្ដើងទេប្រភេទពណ៌ខ្មៅ30ស្ដើងហើយយើងអាចចរចាបានទៀតបងប្អូនណាចង់ NX 200បងពេលច្រើន NX 200ទេណាខ្ញុំឃើញណា ជំនាន់ Covid បង Covid បាទអានេះ6ជាងបង អូក្រាបពុន បាទអូយអូស្លាយអស់បាទណាបាទ អ្នកជា NX 200ទេពេលច្រើនស្អាតស្អាតណាឈូតឈូត នេះស្អីទេប្រុស អេទាំងស្អីទាំងប្រុស មិនថាពេលច្រើនជិះស្អីបាទនេះ តាម ទៅ តាមណា អូយស្អាតមែនតើសម្រាប់ការជិះមិនបាច់ថាគេសូម្បីតែខ្ញុំឲ្យតែឡើងឯងចុះទៅវិញអូយគេហៅហៀហៀបាទអែហ្មងណាបាទរៀងរោពីខាងមុខអីគឺស្អាតណាស់បងប្អូនហើយពេញនិយមហើយកម្រិតនៃការស៊ីសាំងមកអើយស៊ីប្រហែលប្រុស អានោះសំចៃសាំងហ៎បង បាទសំចៃសាំងមែនតើ ហ្នឹង បង មានប្រើអង្គុយហ៎ អត់មានទេបងសាំងសុទ្ធហ៎ អង្គុយហ៎ បាទគុយដេណា អីអត់ទេ អត់ទេ អង្គុយ hybrid ណា អត់មានទេបងអាហ្នឹងឯង មានណា អូ ណាមគេគេវា អាចនឹងវគ្គអាចនឹងវគ្គមួយហ្នឹងបងណាបាទប្រភេទនេះ200ទេនេះជាប្រភេទឡាន សូមបងប្អូនយើងបងប្អូនបងប្អូនទស្សនាការ live ក៏ប្រើ200ទេ200ទេ បាទបង មានតែ ប្អូន អង្គុយ ដែលគាត់បាទប្រើ200ទេអាចធ្វើការបាទជួយបាទប្រាប់មកខាង admin ដូចជាខ្ញុំផងដែរបាទទៅលើព័ត៌មានលម្អិតយើងអត់ទាន់លម្អិតខ្លាំងទេបងប្អូនណាបាទអញ្ចឹងណាចង់បានបាទឡានដែលថារៀងដូច sport បងប្អូនណាបាទរៀងដូច sport ស្អាតណាអាចធ្វើការមកមើលបាទមកគ្រឿងនេះបានបាទឆ្នាំ015បងណាបាទជាមួយនឹងបាទ X 200ទេបាទខាងក្នុងបាទ cherry បងណាបាទស្អាតមែនទែន ចាប់ឡុកបងចាប់ឡុក1 2 3 អត់ទេបងមើលកញ្ចក់នេះបងតែកញ្ចក់ក្តៅជាប់ហើយ អូក្តៅទៀត អូចូល ដៅ អាហ្នឹងបាទពេលដែលយើងនៅក្បែរអីវាបើក auto កញ្ចក់វិញគឺបាទខ្ញុំអាចបើកលុកវាបានអញ្ចឹងណាបង BW បាទ BW ហ្នឹងមិន BM បើ BM Business Manager BW បីគេបង BW បងណាអឺ អី Business Woman ណា បាទនេះ business woman អាចអាចអាស្រ័យលើយើងទេបងអាស្រ័យលើយើងយើងចង់បាទចង់ទៅខាងណាគឺទៅខាងហ្នឹងហើយបាទ OK តើឥឡូវយើងបកចូល Highlander វិញបងប្អូនណា បាទ Highlander យើងលោតមកដល់ Highlander 02ម៉ាស៊ីន4ពណ៌សសាក់លេខ2 AL ពុកម៉ែបងប្អូនដែលស្រឡាញ់ពណ៌ស Highlander សាក់លេខ2 AL សាក់លេខ2អស ជាពិសេសទៅកាន់បងឆាយា ឆែនឡានស្អាតបាទអាចមើលបាន អញ្ចឹងបងឆាយាចូលសាច់រឿងរបស់បងហ្នឹងបងបាទឆ្នាំ02បាទម៉ាស៊ីន4មកណាជាប់លុក អូគាត់ចង់បានម៉ាស៊ីន4ហ៎ បាទបាទបាទ អូស្អាតណាស់បងអើយបាទ បាទ អាច មក មកមើលបង នេះបងឲ្យ02ម៉ាស៊ីន4ពណ៌ស 02ម៉ាស៊ីន4ពណ៌ នេះគឺ ស ត្រូវហើយបងណាបាទថ្មីតែម្ដង តាយ មួយហ្នឹងបាទ តា ទឹកស្នាក់លេខបាទ សំសៅអានដល់ AL មួយមើល បាទអូយថ្មីមែនតើបងណាបាទហើយសម្រាប់1000ផ្លូវអីគឺបាទតាមម៉ាស៊ីន4នេះគឺធូរហើយបងណាបាទ250,000ទេបាទសម្រាប់ម៉ែបងខ្លះគាត់អត់ដឹងដែរបាទ មានពិលកាំងគុជទៀតដាក់គុជទៀត បាទពលកាំងក៏ឡើងគុជ យើង ហើយ ជិះចុកខេតអីភ្លើងភ្លឺណាបង បាទនិយាយទៅអត់ចាញ់ភ្នែកគេទេបាទសម្រាប់នេះ 02ម៉ាស៊ីន4 បាទជាមួយនឹងសាក់លេខបាទ 2AL បងណា 2AL អូយបងអើយ បាទស្អាត ថ្មី មែនតើ ណាស់មកគ្រឿងនេះ ជាមួយនឹងទឹកថ្នាំអីអូយទឹកថ្នាំ យ៉ាន់យ៉ាន់យ៉ាន់ស្អាតណាស់បង បាទយ៉ាន់នេះមើលផ្លេចស្មានតែ NX 200ទេតែម្ដងបាទ យ៉ាន់នេះស្អាតបែបបែបស្តៀងមក200ទេគាត់នៅខុសមុខគ្នាបន្តិច បាទអូនេះបើកបានសោះ នេះបើកបានស្រែកបងស្រែក អត់ទេ ស្រែក អី បើកចឹងស្រែក អីមានសោ ស្រែកបើកព្រោះស្រែកហ្នឹងអឺស្រែក អូស្រែកមានសោបែរណាអត់អី អូមកស្រែក អត់ស្រែក បងស្រែក នេះគេអត់ភ្ជាប់ផងណាភ្ជាប់ឡានផងអាចស្រែកអេអូខាងក្នុងអែមែន នេះ Android ហើយណា បាទនិយាយ Android ក្នុងលឿងបាទមកស្អាតតែម្ដងស្អាតមែនតើស្អាតមែនតែក្រៅឯង បាទ អូថែមពីងពាងមួយទៀតបាទខាងក្នុងវាស្អាតហ្នឹងបងណាបាទចង់ធ្វើការសិក្សារំលោះទិញលុយសុទ្ធអីក៏អាចធ្វើការបាទមកមើលមកគ្រឿងនេះបានបងណា ទៅចឹងជាវក៏អត់សិក្សាអត់សូវសិក្សារំលោះហើយដល់តែប៉ុន្តែក៏រំលោះបានដែរបង លោះបាន ពីច្រើនគាត់រំលោះទៅ Toyota Prius 010រំលោះ Toyota Prius 07 08តាមពិតខាងដល់ក៏រំលោះបានដែរ បាទមួយខែគាត់បង់តែ200ជាងទេ បាទរំលោះសុទ្ធបានទៀត លុះសុទ្ធក៏បានដែរ មានន័យថាបើសិនបើគាត់ចង់បានតម្លៃក្រោម15 បាទ មានន័យថា15ចុះណារំលោះសុទ្ធបាន លុះសុទ្ធបានបាទ តែយើងទោះបីជាលើ15ក៏រំលោះសុទ្ធបានដែរ លុះសុទ្ធបាន ព្រោះយើងសម្រួលជូនភ្ញៀវ យើងមានចំណូលតែតទៅលើចំណូលរបស់គាត់គាត់ធ្វើការឬក៏គាត់ស៊ីអញ្ចឹងណាបាទបើសិនគាត់ធ្វើការធ្វើអីបាទបញ្ជាក់ប្រាក់ខែមកបាទចំណូលល្អប្រាក់ខែយើងខ្ពស់អាចសិក្សាបានបងណាបាទមិនថាក្រោយថាបងមួយថ្មីហ่ะ ថ្មីណាបង បាទ បាទ ថ្មីអស់ទេ សូម្បីតែពុកអីក៏គេរុំថងរុំអីឲ្យបងប្អូនដែរបាទបានផែនណាំថ្មី ថ្មី ផែនណាំថ្មីឥឡូវបងបើកមើលខាងក្រោយអូអានេះមានសដៅទៀតហ៎បង អីដាក់ហើយបង ខាងក្រោមនេះមានដៃសដៅដៃអី បាទអូយ អូ បើកមកបាទកម្រាល VIP ស្រាប់តែម្ដង បង ណា ប្អូនកាច់តាយើងកាច់អាកៅអីពីរនេះបងប្អូន Highlander យើងកាច់អាកៅអីពីរហ្នឹងទៅបាទគ្នាយើង5 6នាក់យើងលេងអូលេងល្បែងព្រៃលេងល្បែងជាព្រៃ ទីលេងល្បែងជាព្រៃក្នុងឡានកើតដែរ អេលេងកើត ហ្នឹងគេបងគុញឯងកើតដែរ អត់ទេល្បែងជាព្រៃយើ អូអាបងគុញទាញព្រាត់អី អា ក្នុងឡាន 9កប់ទុះបងអា9កប់ទុះ OK បងហ្នឹងហើយខ្ញុំអត់សូវយល់ដែរបងបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់យល់បាទពុកម៉ែបងប្អូនដែលគាត់ comment បានហ្នឹងគេលេងស្អីគេជាមួយ admin ហ្នឹងបងណាបាទអញ្ចឹងសម្រាប់មួយគ្រឿងនេះដែរបាទឆ្នាំបាទ02បងណាបាទពណ៌ស02ម៉ាស៊ីន4ពណ៌សបាទតម្លៃចែកជូនពុកម៉ែបងប្អូនបាទពិសេសជូនតែម្ដងណាបាទសម្រាប់មួយគ្រឿងនេះដែរបាទតម្លៃគឺធានាមកល្អឲ្យតែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនដែលគាត់បានចុចមកមុននឹងបានបាទឡានស្អាតស្អាតបងណាបាទអាចជួយមកបាទរើសឡានតាមចិត្តតែម្ដងជាមួយនឹងឃ្លាំង UI Auto ផុតកម្ពុជាគឺមានឡានស្អាតស្អាតច្រើនតែម្ដងបាទអញ្ចឹងយើងទៅមុខតិចហ្នឹងបងណាអានេះដូចជាហើយហ៎បងបាទមិញហើយអស់ហើយបាទឥឡូវទៅប្រភេទបាទមួយឃ្លាំងទៀតយើងមានមួយឃ្លាំងទៀតតែម្ដងណាអញ្ចឹងបាទសម្រាប់ឡង់កសើអីក៏ខាងបងមានដែរបាទឡង់កសើបាទ GER បាទណាបាទ GER អញ្ចឹងបងប្អូនដែលគាត់បាទចង់បានម៉ាស៊ីន6ពណ៌ខ្មៅបាទណាប្រភេទបាទឡង់កសើឡង់ Chrysler បាទណាបាទ09បាទ Up 015បាទណាបាទ09 Up 015បាទគឺស្អាតមែនទែនបាទមានឲ្យគាត់មើលខាងក្នុងតិចខាងក្នុង នេះតម្លៃ30000ជាង បាទតម្លៃ30000ជាងនេះបាទចែកជូនពុកម៉ែបងប្អូនបាទតែ30000ជាងនេះបាទអាចធ្វើការមកមើលផ្ទាល់បានបាទតេស្តសាកបាទបើកសាកទៅមើលទៅលើម៉ាស៊ីនទៅលើប្រអប់លេខបានបាទជាមួយនឹងកាមេរ៉ា360ហើយស្រាប់តែម្ដង sensor បាទមុខក្រោយ4គ្រាប់ណាបាទហើយបញ្ជាក់ខាងក្នុងគឺមានការបំពាក់ទៅដោយ form អាកាយហើយមិនស្អាតហើយបងប្អូន អង្គុយសិនដល់បងប្អូនជុកជើង បាទអីស្អាតមែនតើបងណាបាទ option នេះខ្ពស់ណា កាមេរ៉ាគេដាក់ហើយ បាទកាមេរ៉ាមុខកាមេរ៉ា អានេះមានទូទឹកកកទៀតទេបង មានទូទឹកកកបងណា អូទូទឹកកកទៀតបងប្អូននេះ នេះយើងអាច class នៅ page អីផ្សេងផ្សេងបានអាស្រ័យលើបងប្អូនដែលគាត់បាទចង់ខ្លះណាបងណាបាទ កាសេជាក់ជាក់អី បា បាន ទជាក់ជាក់អីបានតែពេលបើកបកុំពិសាគ្រឿងស្រវឹងបងណា សវណ្ណសុំបើកប តាស្រវឹងយើងដេកបងណាជាក់ពីដេកចាប់បើកទៀតបាទសួស្តីទៅកាន់បងបាទឡាប់ KH បងណាទៅសួរថាបងធាមាន Highlander Limited កៅអីបីជួអត់បាទ មាន អត់មានទេបង Limited ទេបង មាន ខ្ញុំកាត់បានមែន ហើយទៅមើលតា នៅណា មកហ្នឹងណោះ តោះទៅមើលតាមដង ទៅមើលមកតាយកឲ្យគាត់ទៅមើលអាកៅអីបីជួ Limited បាទហ្នឹងហើយឥឡូវបងសួរប៉ះចំ admin ស្គាល់បាទ admin ស្គាល់គឺនាំទៅមើលតែម្ដងបាទមកចាំយូរបាទអញ្ចឹងមកជើញទៅមួយបងអូនតែម្ដងមកណាបាទអញ្ចឹងសម្រាប់បាទ Highlander បាទ Limited កៅអីបីជួចូលស្តុកថ្មីហើយបាទហើយនៅខាងមុខនេះច្រើនទៀតបាទទីទៀតនឹងធ្វើការបាទបង្ហាញជូនបងប្អូនបាទទាំងអស់តែម្ដងបាទអញ្ចឹងសូមនាំបងបាទខ្មែរ KH អឺ Lab KH មកណាបាទទៅមើលបាទ Limited មកណាបាទ Limited បាទកៅអីបីជួពួយដែរបង ពណ៌ស ពណ៌សទៀត 04 អូយ04ពណ៌សទៀតបងណាហើយបាច់ចាំឲ្យច្បាស់ច្បាស់មែនបង អូអ្នកធ្វើស្តុកបងអើយអ្នកធ្វើស្តុក អូបាយមើលស្តុកឯងបាទអញ្ចឹងចាំបងណា ស្តុកអីក៏ដឹងដែរអូយមកហើយបងប្អូន លាក់ខ្លួននៅខាងក្រោយនេះបាទ 04ម៉ាស៊ីន6 Limited កៅអី3ជួរបាទញាក់សាច់មួយញ៉ែត MC បងប្អូនណាមួយញ៉ែត MC អូម្ចាស់ដើមទៅទិញក្រាបពុននេះ ញាក់សាច់តែម្ដង បាទថ្មីបាទឡានមួយគ្រឿងនេះបងប្អូនបាទអាចមើលបាន យ៉ាន់សានទេបង យ៉ាន់យ៉ាន់អែមអានេះគឺយ៉ាន់ប្រភេទយ៉ាន់05ហ៎បង អូកប់តែម្ដង យ៉ាន់ បង 05ឡើងប៉ុន្តែបើគាត់ឆ្លាញ់យ៉ាន់ស៊ីនដាក់យ៉ាន់ស៊ីនឆ្លាញ់យ៉ាន់ហ្នឹងដាក់យ៉ាន់ហ្នឹងទៅមើលទៅគឺហាក់មែនទេ មកយកបងអូយ អូបាទបងស្រួលយកសាមកឲ្យគាត់មើលមើល បាទ បងបង បងបងសវឿនយកជួយយកសោអាអាសាននេះអីនេះបាទអញ្ចឹង សាក់ បង្ហាញខាងក្នុងឲ្យបងមើលតិចតោះយើងមើលប្រជុំសិនទៅមុនបង្ហាញខាងក្នុងនេះបាទ admin ធ្វើការបង្ហាញបាទប្រជុំទៅបាទតាក់ទងជាមួយនឹងបាទភិនភាកឡានបងអើយបាទសំបីតាគុជអីមានអានេះគុជកំឃើញមានមកលេងខ្មៅស្អាតទៅ គេ highlight គេបិទក្រុមមេឃខ្មៅ បិទក្រុមមេឃបងបាទ បិទក្រុមមេឃខ្មៅឃើញស្អាតទៅបើកភ្លើងទៅឃើញកាច បើកពេលយប់ទៅភ្លឺបង អានេះអានេះអានេះស្អាតណាស់នៅស្ទើរតែអីណុកនេះបើយើងដាក់ថ្មីទៀតស្អាត ខ្ញុំវាមកថាប៉ុណ្ណឹងបានមកភ្លឺច្រើនបាទអញ្ចឹងអាចធ្វើការមើលមួយគ្រឿងនេះបានបងឆ្នាំបាទ04បាទម៉ាស៊ីន6 limited ក៏ឲ្យ3ជួរមកណាបាទអញ្ចឹងបងរក limited គឺត្រូវហើយមួយគ្រឿងនេះបាទគឺមកកក់កណ្ដាលតែម្ដងបាទតែ limited គឺបាទឆ្នាំបាទ0ម៉ាស៊ីនម៉ាស៊ីន6ហើយបងណាបាទម៉ាស៊ីន6ហើយបាទហើយខាងបងបាទក៏មាន សោនេះសោនេះសោចាស់សោសនោះអសអស ភ្លើងជើង អឺបងប្អូនក ុំសើសិនជាអីគឺធានាជូនតែម្ដងបងណា ទេបើខ្ញុំមើលសោទៅនេះអូសោបងប្អូនអូយសោច្រើនណាស់ទីសោវាបងប្អូន បាទ អូនេះអូឃើញ សោឃើញហើយបាទ មើលទៅ អូលយតងថានេះបងអានេះក៏អីចុចសងខាងតែម្ដង អូ ណា ក៏អីចុចសងខាង អីចុចសងខាងបង អានេះម៉ាស៊ីន3.3ចឹងហ៎ បាទ ម៉ាស៊ីន3.3ក៏អីចុចសងខាង អូ អូ ម្ដងបាស JBL ស្ដាប់បុកបាសទៅហៅ ហ្វមកាក៏មានបាស JBL ក៏មានដំបូងបើកក៏មានក៏អី3ជួរក៏មានស្កប់ នេះទៅកម្មវិធីបងទៅកម្មវិធីអីយើងភ្លេចយកបាសទៅឬក៏បាសយើងស្ដាប់អស់ថ្មអីណាអាចប្រឆេះបានបងណាបាទប្រឆេះបើកកញ្ចក់អីទៅលន់នៅផ្ទះបាទអែមែនតើ ដល់ផ្ទះទេ បាទ ដល់ផ្ទះដល់មិនបង លន់បឹងបឹងបុកបាទអញ្ចឹង ថ្លៃមិនតែបងហើយបងយកបានអត់លើ KX ហ្នឹងបងលើ KX មែន បាទតែមួយអញ្ចឹង OK បាទ តិចមើល page ជាមួយគ្នា គាត់អាចមានទូរស័ព្ទ2មើល page មើល page 2 OK អូអែមក តាម ជុំ ទៅហៅបាទ តម្លៃមិនដែរបង អត់ដឹងដែរតម្លៃ តម្លៃ17ជាងបង 17ជាង បាទ17ជាងឯងបាទឆ្នាំ04ក៏អី3ជួនបាទចែកជូនតម្លៃបេះដូងឲ្យតែម្ដង 17ជាងទេបងណាបាទតែមានគាត់ធ្វើ stock គាត់ច្បាស់បាទអញ្ចឹងសម្រាប់បាទមួយគ្រឿងនេះចែកជូនបងប្អូនតែ17ជាងទេបាទតម្លៃនេះមិនមែនតម្លៃដាច់ទេគឺនៅអាចចរចាទៅជែកគ្នាបានទៀតในការថែមជូន ម៉ាស៊ីន OX 330បាទបងសម្លាញ់ម៉ាស៊ីន OX 330 បាទ បាទម៉ាស៊ីន3.3បងណា បាទ ឲ្យតែអីចុចសងខាង បាទ គឺម៉ាស៊ីនធំហើយហើយនិយាយរួមចាប់ពីឆ្នាំ04ឡើងគឺច្រើនគឺម៉ាស៊ីនធំ ម៉ាស៊ីនធំ ហើយពួកយើងមិនមែនមានតែមួយគ្រឿងហ្នឹងទេ បាទ យើងមានពីរគ្រឿងបងម៉ែណាយើងមានពីរគ្រឿងអត់ត្រូវមួយគ្រឿងមានមួយគ្រឿងទៀតអញ្ចឹង អូអញ្ចឹងបងប្អូនអាចចេញមកមើលបាន ហើយអាមួយគ្រឿងទៀតសាលីក្បាល B បាទបេទៀត BV ក៏អី3ជួរហើយឆ្នាំ04 តែបងនិយាយទៅកាត់បានបងឯង ទៅកាត់បាន បា បាទ ប រៀបចំហើយមកស្អែកហើយ អឺប្រហែលជាល្ងាចហើយអត់ដល់ស្អែក អញ្ចឹងបងមកល្ងាចហ្នឹងបងល្ងាចហ្នឹងមកមើលមុនគេតែម្ដងបងណាបាទអញ្ចឹងប្រភេទឡានស្អាតគឺអត់ចាំអត់ទុកយូរទេគឺចែកជូនពុកម៉ែបងប្អូនគាត់បាទមើលហើយបងណាបាទអញ្ចឹងបងប្អូនដែលគាត់បាទចម្ងល់តាក់ទងជាមួយនឹងបាទឡានប្រភេទអីអាចធ្វើការបាទ comment សួរបន្ថែមបានបងណាបាទ ចង់បានអានេះអា019តម្លៃ10000ស្ដើងនេះក៏បានដែរបងប្អូនណាឆ្នាំ2019តម្លៃ10000ស្ដើងអូអែមណា អានេះ Eco Sport អានេះគេហៅថាឡានខ្លាញ់គោបង ឡានខ្លាញ់គោ បាទឡានខ្លាញ់គោប៉ុន្តែយើងជិះអត់ខ្លាញ់គោណាបងណាបាទហៅថាយើងជិះមកទឹកពីគេហើយបាទអញ្ចឹងម្ចាស់ដើមគេទិញខ្លាញ់គោបងណាបាទអញ្ចឹងយើងជិះអត់ខាតទេបាទបើជិះទៅត្រឹម5ឆ្នាំឯងសង្គ្រាមមិនទាន់ដូរគ្រឿងបន្លាយមួយ ខ្ញុំឃើញឡាននេះនឹងឃើញថាបើសិនបើពុកម៉ែបងប្អូនមានលទ្ធភាពណា បាទ យើងចង់ទិញរបស់របរមួយជូនកូនយើងឲ្យកូនយើងជិះទៅរៀនចង់ឲ្យឪពុកម្ដាយយើងជិះទៅវត្តបាទអែមមែនតើតម្លៃ10000ស្ដើងហើយស៊ីប្រេងក៏តិចបាទហើយឡានធន់ទៀតអត់ងាយខូចទេ5 6លីត្រទេព្រោះហ្នឹងអា Eco Sport ហ្នឹងស៊ីសាំងតិចមែនតើ ស្អាតណាស់បងអើយ បាទ Eco Eco ហ្នឹងគឺថាអន្សំចៃពុកម៉ែបងប្អូនណាគឺយើងអន្សំចៃមែនតើអញ្ចឹងពុកម៉ែ មើលតិចបងឯងមើលជុំទៅបង តម្លៃ10000ស្ដើង ចូល បាទ មក ហើយយើងអាចទៅជែកចរចាបាននឹងដល់ទីតាំងផ្ទាល់ណា ថ្មី អាច ហ៎ មកមើលបាន បាទអានេះ ខ្ញុំចង់យកឡានទៅវាយដូបងលើភេង OK បងសម្លាញ់បាទបានមកពេញចិត្តបងចង់យកឡានមកវាយដូកាន់តែតម្លៃពិសេសជូនបងទៀតណាយើងយកគ្នាទៅវិញទៅមកបាទតម្លៃទិញចូលគឺតម្លៃល្អតម្លៃសមរម្យជូនពុកម៉ែបងប្អូនយើងចឹងមិនថាពុកម៉ែបងប្អូនចង់លក់វាយដូសេរីអីគឺអាចអញ្ជើញមកកាន់ទីតាំងការ៉ាស់ UA Auto បាន អូយទលា មានចង់គូក្រោយគេពុកម៉ែបងណាស្លាកលេខក្បាល B តម្លៃ10000ស្ដាងនៅឆ្នាំ បងប្អូ 1019 ទៀត នជិះអាចដាក់អីវ៉ាន់នេះលើនេះបានប្របអីលុយនេះស្រួលដក បាទ ចេញចូល ចំណើ ឡើងឡើង ប៉ុណ្ណាប្រភេទ Eco Sport នេះអញ្ចឹងយើងថា ហើយខាងក្លុបនេះយើងដាក់អីវ៉ាន់យើងមិនបាច់ដកអីទេបាទអូបើកបានទៀតបាទអែមែនតើអានេះគេផលិតមកស្រៀងនៅ CRV ដែរបងណាបាទតែអឺរឿងរ៉ាវវាគឺបាទ ពឺពេជ្រ Highlander 02និង03បាទបងសម្លាញ់បងចង់បានម៉ាស៊ីន4ឬក៏ម៉ាស៊ីន6ហើយបងចង់បានប៉ុង1ប៉ុង2ឬក៏ពណ៌អីដែរបងសម្រាប់បងនាំបងទៅមើលផែនឡានជាក់ស្ដែងជាមួយនឹងខាងបងអូនអញ្ចឹងណាចឹងពុកម៉ែបងប្អូនបាទយើងមកចូលសាច់រឿងជាមួយនឹង Ford Eco Sport ស្រួលស្រួលពុកម៉ែបងប្អូនយើងដែលគាត់អាចបានទស្សនាការ live ផ្ទាល់ទេប៉ុន្តែគាត់មើលការ live របស់បងប្អូនណាចឹងគាត់ចង់បានផែនឡានជាមួយនឹងប្រភេទ Eco Sport នេះអាចឆាតសួរបានបាទតម្លៃ10000ស្ដើងទេយើងអាចជជែកចរចាបានគ្នាជាក់ស្ដែងបន្ថែមទៀតនៅពេលដែលពុកម៉ែបងប្អូនមកដល់ទីតាំងផ្ទាល់ចឹងពុកម៉ែបងប្អូនអាចអញ្ជើញមកមើលបានមិនមែនមានតែ Eco Sport បាទយើងមានច្រើនទៀតណាបងប្អូន មានព្រុសមានអីទៀតច្រើនណា បាទចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បានជាប្រភេទបាឡានដែលស្អាតហ្នឹងណាបងធានាទាំងតម្លៃធានាទាំងគុណភាពបាទការរៀបចំឲ្យច្បាស់លាស់បាទមានក្រដាសធានាអីត្រឹមត្រូវចឹងបងប្អូនអាចធ្វើការបាទមកការ៉ា UR Auto ផងកម្ពុជាអត់ខកបំណងទេបងបាទតកតងជាមួយនឹងបាទឡានអីគឺបាទយើងមុនតែកាត់ចូលគឺមានការបាទត្រួតពិនិត្យទៅលើអ្នកជំនាញបងណាបាទឆែកទៅលើឯកសារបាទ អូអានេះយកទៅបានឡានទីផ្សារដែរបង នៅបងនៅឡាន អានេះកម្មរីសាលីច្បាប់ B ហើយ BA ហើយ LE ទៀត គេមុនឲ្យបាយថតអីបាយថាថ្ងៃសៅរ៍ហ្នឹងគេមកយកហើយអត់ទេណា មែនណា អត់ទេអូ ទៅបានឡើងទីតែគាត់ជាប់សិក្សាបងប្អូនណា អញ្ចឹងខាងបងប្អូនណាពុកម៉ែបងប្អូនមកគាត់សួរយើងសិនថាតើធនាគារមួយណាដែលត្រូវជាមួយនឹងគោលការណ៍របស់គាត់ដោយសារយើងមានធនាគារច្រើនអញ្ចឹងនៅពេលដែលគាត់ឆ្លាញ់ធនាគារមួយណាគាត់នៅសិក្សាសិនទៅគាត់សិក្សាចប់ចាំគាត់មកដកឡានមកបាទគាត់មកដកឡានអញ្ចឹងពុកម៉ែបងប្អូនណាសង្ឃឹមថាពុកម៉ែបងប្អូនដែលចង់បានឡានពុកម៉ែបងប្អូនអាច chat មកកាន់ page បងប្អូនបានខាងបងប្អូននឹងតម្លាក់រូបភាពជាមួយនឹងព័ត៌មានលម្អិតមិនថាទិញជាលុយសុទ្ធឬក៏បង់រំលោះទេពុកម៉ែបងប្អូននឹងទទួលបានផែនឡានស្អាតនិងមានការធានាត្រឹមត្រូវទាំងការទទួលទិញចូលវិញពុកម៉ែបងប្អូនណានៅពេលដែលយើងទិញឡានកន្លែងហ្នឹងយើងលក់ឲ្យកន្លែងហ្នឹងកន្លែងហ្នឹងឲ្យយើងខាត់តិចតួចពុកម៉ែបងប្អូនដឹងតែសប្បាយចិត្តពេញចិត្តតែម្ដងបើសិនជាពុកម៉ែបងប្អូនបានមកទិញមួយគ្រឿងហើយមានបងប្អូនណាចង់បានឡានទៀតដឹងតែមកដល់ងាយមិញទៀតអាងាយមិញអតិថិជនយើងគឺគាត់ទិញជាលើកទី3 ទិញលើកទី ទិញគ្រឿងទី1គាត់យក407ទិញគ្រឿងទី2គាត់យក Highlander ដល់ល្ងាចមិញគាត់យក Toyota Prius ទៀតអញ្ចឹងបានថាបងប្អូនយើងលក់ឡានស្អាតតម្លៃល្អរៀបចំឲ្យភ្ញៀវច្បាស់លាស់ណាគឺថាអតិថិជនទៅហើយតែងតែមកវិញតាមម្ដងគឺគាត់ណែនាំបងប្អូនបន្តទៀតមកទិញខាងយើងដែរអញ្ចឹងបងប្អូនចង់បានណាអាចអញ្ជើញមកបានមានគ្រប់សេរីកន្លែងគាត់អីបាទកាន់ Highlander កាន់ចម្រុះតាមម្ដងឡានលក្ខណៈបាទដូចសុទ្ធ តែ ក៏បាន បង្ហាញជូនពុកម៉ែបងប្អូនមកប្រាវទៀតទៅពុកម៉ែបងប្អូនអត់មានឃើញ comment នេះទេសោះនេះ នេះ comment នេះបងពឹសពេជ្រគាត់ចង់បានពណ៌សនិងប្រាក់ V4 ឬ6 6អញ្ចឹងមានន័យថាគាត់ស្រឡាញ់4ផង 6ផងគាត់បែងចែកអត់ច្បាស់ បែ ណា ងចែកចង់ច្បាស់ឥឡូវបង ចឹងចែកម្លែកទៅគាត់តិចចែកម្លែកទៅលើបាទម៉ាស៊ីន4និងម៉ាស៊ីន6តើគួរប្រើមួយណាអញ្ចឹងណាបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់បាទអត់ទាន់ដឹងនៅបាទ Highlander មកណាបាទ Highlander គឺចែកចេញជាពីរមានបាទ Highlander ម៉ាស៊ីន4និងម៉ាស៊ីន6គេផលិតមកសម្រាប់បាទបងប្អូនដែលគាត់បាទតនសំចាយសាំងបាទឡានជិះបាទលក្ខណៈគ្រួសារអីចឹងណាជូនកូនទៅសាលាបាទឬក៏បាទប្រើកម្មវិធីយូរៗម្ដងគឺបាទគាត់ជ្រើសរើសនៅបាទ Highlander បាទម៉ាស៊ីន4អញ្ចឹងណាបាទកម្រិតនៃការស៊ីសាំងគឺបាទស៊ីលើសប្រុសអី1លីត្រ2លីត្រទេបងណាបាទអញ្ចឹងការស៊ីសាំងតិចមែនទែនចំពោះប៉ុនផ្លូវអីក៏វាធូរដែរសម្រាប់ម៉ាអញ្ចឹងគឺប៉ុនបាទតែ25ម៉ឺនទេបាទអញ្ចឹងគឺធូរនៅលើបាទច្រើនបាទជាមួយនឹងម៉ាស៊ីន6បាទអញ្ចឹងបងប្អូនគាត់ត្រូវការរត់ជាប្រចាំថ្ងៃបងប្អូនដែលគាត់បាទរត់ប្រចាំថ្ងៃគឺគាត់បាទយកម៉ាស៊ីន6ហើយព្រោះម៉ាស៊ីន6បាទពេលដែលគាត់បាទត្រូវការដឹកងុយដឹកអីចឹងផ្ដោតទៅលើបាទបងប្អូនដែលគាត់បាទត្រូវការកម្លាំងខ្លាំងអញ្ចឹងណាដឹកអីវ៉ាន់អីធំដឹកអីវ៉ាន់អីគាត់នៅតំបន់ភ្នំតំបន់អីអីចឹងគាត់ឡើងចុះពិបាកទៅគាត់បាទយកម៉ាស៊ីន6ហើយបាទអញ្ចឹងសរុបទៅបងប្អូនអាចធ្វើការបាទសង្កត់ទៅលើបងប្អូនដែលគាត់ជិះប្រចាំថ្ងៃតែម្ដងបងប្អូនបាទគាត់នៅតំបន់ណាគាត់បាទជិះលក្ខណៈបែបម៉េចហ្នឹងបងប្អូនធ្វើការបាទសិក្សាជាមួយបងប្អូនបន្ថែមបងប្អូនអាចធ្វើការយកឡានទៅគឺជិះបាទចាំគោលដៅបាទយកទៅគឺបើសិនតាឡាននៅខាងបងប្អូនវិញអត់រើសពោបងប្អូនណាបាទអត់រើសពោក៏ដូចជាបាទអត់រើសមកម៉ាស៊ីន4ឬក៏ម៉ាស៊ីន6ទេបាទការទិញចូលលក់ចេញគឺដូចគ្នាបងប្អូនណាបាទគឺពុកម៉ែបងប្អូនបាទលក់ចេញបាទទិញចូលក៏ស្រួលលក់ក៏ស្រួលមកណាបាទអញ្ចឹងមកការ៉ាស់ UI Auto Import Cambodia បាទអញ្ចឹងសម្រាប់បាទពីរលក្ខខណ្ឌហ្នឹងបាទបើសិនបងប្អូនដែលគាត់បាទជាលក្ខណៈគ្រួសារបាទយកម៉ាស៊ីន4ទៅតែបើគាត់បាទធ្វើអាជីវកម្មឬក៏បាទគាត់នៅតំបន់ដែលភ្នំបាទពិបាកការបាទឡើងចុះអីចឹងណាបងប្អូនបាទយកម៉ាស៊ីន6ទៅបាទខាងអូន recommend តែប៉ុណ្្នឹងទេបងណាបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់បាទចង់បន្ថែមនៅរសជាតិអីថែមទៀតអាចធ្វើការបាទ comment សួរបានបាទចង់ដឹងតម្លៃឡានឬក៏ប្រភេទបាទ Toyota Prius អីផ្សេងផ្សេងក៏មានដែរបាទហើយ សម្រាប់ស្តុកថ្មីថ្មីប្រភេទឡានបាទ pick up ឬក៏ Land Cruiser អីក៏ទៅចូលស្តុកថ្មីថ្មីច្រើនដែរបាទអញ្ចឹងនឹងបង្ហាញជូនបងប្អូនបាទមើលតែម្ដងណាបាទអញ្ចឹងសម្រាប់បាទប្រភេទធំធំនេះគឺនៅខាងមុខតែអង្គតែម្ដងណាបាទអឺខ្ញុំមាន Land Cruiser រហូតដល់3គ្រឿងតែម្ដង Land Cruiser បងណាបាទជាមួយនឹងអឺ Ford បងណាបាទ Ford ប្រភេទបាទ pick up បង Ford pick up បាទ0បាទ23បងណាបាទអញ្ចឹងបងចង់បានបាទស៊េរីឆ្នាំខ្ពស់បាទ023បាទអាចធ្វើការបាទជ្រើសរើសបាទប្រភេទបាទ Ford XLT មកគ្រឿងនេះបានផងដែរបាទពណ៌គេហៅថាពណ៌ប្រភេទបងណាពណ៌ប្រភេទណាបាទតម្លៃល្អអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់បាទចង់ចេញមកខាងការ៉ាស់ UR Auto Import Cambodia ដែលគាត់អត់ស្គាល់នៅទីតាំងណាបងបាទអញ្ចឹងខាងបងប្អូននឹងធ្វើការបាទបង្ហាញនៅទីតាំងជូនបងប្អូនតែម្ដងបាទគ្រឿងនេះស្តុកថ្មីបងបាទអញ្ចឹងទីតាំងបាទការ៉ាស់យើងគឺនៅបាទជាប់នឹងផ្លូវជាតិ 6A ហ្នឹងតែម្ដងបាទបងប្អូនណាបាទកលេចមើលមួយឆាច់ទៅឃើញបាទអាគារបាទខ្ពស់ជាមួយនឹងបាទដំបូលបាទពណ៌ក្រហមបាទនេះហើយគឺបាទសង្ហាគារបាទបាទស្នោតបាទល្បីណាស់បងអើយពីមុនបាទគឺបាទល្បីគឺកន្លែងនេះស្អាតអញ្ចឹងណាបងប្អូនបាទអញ្ចឹងបងប្អូនបាទអញ្ជើញពីភ្នំពេញមកបាទចុះពីស្ពានបាទជ្រោយចង្វាមកបងប្អូនបាទជិះបន្តមកមុខមកដល់បាទអឺសាលារៀន AII ណាហួរ AII នេះដល់សាគារវត្តសតោណាអញ្ចឹងបងប្អូនពោះវត្តសតោនេះមើលតែឆ្វេងណៃនឹងឃើញបាទការ៉ាស់បងប្អូនពីរធ្លាក់ចុះគ្នាតែម្ដង OK បាទ បង US Auto Import Cambodia តែម្ដងបងណាបាទ បងនិយាយអូក៏សួរថាមាន MG សតអីអត់បងមិនអីអត់មានទេ MG សតអី អឺ MG អត់ទាន់មានទេបងណា MG អត់ទាន់មានទេបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់បាទចង់ធ្វើការតេស្តសាករថយន្តផ្ទាល់អាចធ្វើការជើញមកបានបងណាបាទអញ្ចឹងសម្រាប់បាទ Land Cruiser ខ្ញុំមានបាទច្រើនគ្រឿងបងណាជាមួយនឹង pick up ក៏មានច្រើនគ្រឿងដែរបាទចង់បានពណ៌សពណ៌មាសពណ៌សុភ័ក្របាទក៏មានអញ្ចឹងណាបាទអញ្ចឹងកុំឲ្យបងប្អូនបាទគាត់នឹងធ្វើការធុញទ្រាន់ពេកអញ្ចឹងបងប្អូនតែគាត់ comment ពីមុនខាងបងនឹងធ្វើការបាទ reply នៅក្នុងបាទ chat ជូនបន្ថែមណាបាទបញ្ជាក់បាទតម្លៃក៏ដូចជាផ្ញើរូបភាពជូនបន្ថែមទៀតបាទ ចឹងបាទបងប្អូនណាបាទឥឡូវបងប្អូនបាទទាំងពីរនេះសូមធ្វើការបិទនៅការ live ហើយបងប្អូនណាបាទអញ្ចឹងចុងក្រោយសូមជូនពរបាទគ្រប់ជូនពរទៅដល់បងប្អូនអ្នកគាត់បាទតាមដានការ live ឬក៏បងប្អូនអ្នកគាត់បាទរស់នៅក្នុងប្រទេសកម្ពុជាយើងផ្ទាល់តែម្ដងបាទទទួលបាននៅបាទសេចក្តីសុខបាទដូចជាបាទសុខភាពល្អធ្វើដំណើរឆ្ងាយចិត្តអីបាទប្រកបដោយសុខភាពតែម្ដងបងប្អូនណាបាទអញ្ចឹងខ្ញុំបាទសគុណធានិង admin សូមធ្វើការគោរពលា bye bye.